Good job. ជំនួយជម្រះបន្តកិច្ចដំណើរការនីតិវិធីសហការតាមកាលវិភាកដែលបានគ្រោងទុកអង្គជម្រះប្រឡាយដំបូងនឹងធ្វើសហការវិភាកសាដេញដោលគឺសម្រាប់ថ្ងៃនេះគឺស្ដាប់ទៅໄຂកម្មរសស័យឈ្មោះឆាងយុជាប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជា កម្មជីឡើងរាយការណ៍អំពីវត្តមានអំពីភាពពាក់ព័ន្ធទៅនឹងញាតិលោហិតញាតិពុនជាមួយនឹងគូភិក្ខីហើយនឹងការធ្វើសម្បត់របស់សាក់សីដែលឆាងយុដែលនឹងបន្តិចទៀតនឹងមកដល់ទៅໄຂកម្មនៅចំពោះមុខអង្គជំរះថាគាត់មានវត្តមានដែរទេហើយភាពពាក់ព័ន្ធនឹងយ៉ាងដូចមិនដាច់ដែរហើយគាត់បានស្បត់ហើយឬនៅ សូមគោរពលោកប្រធានសាក់សីឈ្មោះឆាងយុដែលអង្គជំនុំជម្រះបានកោះហៅមានវត្តមាននៅក្នុងបន្ទប់រងចាំហើយរងចាំការកោះហៅពីអង្គជំនុំជម្រះដើម្បីចូលសារសហការសាក់សីរូបនេះបានធ្វើសម្បត្តិរួចហើយសាក់សីក៏បានបញ្ជាក់ផងដែរថាតាមសមត្ថភាពដែលគាត់បានដឹងគឺគាត់ មិនមានចំណងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតឬដើមបណ្ដឹងរដ្ឋបព្វវេនីដែលត្រូវបានទទួលស្គាល់នោះទេសូមអរគុណលោកប្រធានអរគុណលោកផារីជាបន្តមន្ត្រីរដ្ឋបាលតុលាការសូមអញ្ជើញសាក់សីចូលមកកាន់បន្ទប់សហការ អរុនសួស្តីសាក់សីមុននឹងលោកនិយាយលោកត្រូវតែមានភ្លើងក្រហមសូមនិយាយហើយមុននឹងនិយាយលោកអាចបង្អង់បន្តិចដើម្បីឲ្យការបកប្រែសំណួរនឹងបានចប់សូមលោកឆ្លើយអញ្ចឹងឲ្យមានការលទ្ធផលនៃការដេញដោលនឹងវាប្រសិទ្ធទៅដោយប្រសិទ្ធភាពខ្ពស់ អរុនសួស្តីលោកឆាងយុបាទជម្រាបសួរលោកប្រធានបាទសូមគោរពលោកស្រីលោកចៅក្រមទាំងអស់ដែលមានវត្តមាននៅទីនេះបាទតើនាមប្រកូលនិងនាមខ្លួនរបស់លោកឈ្មោះឆាងយុអញ្ចឹងពិតមែនដែរឬទេកូលខ្ញុំនាមប្រកូលខ្ញុំបាទឈ្មោះឆាងខ្ញុំបាទឈ្មោះយុបាទជានាមខ្លួន លោកអាចប្រាប់ដល់អង្គជំរះអំពីថ្ងៃខែកំណើតរបស់លោកបានដែរឬទេតើលោកកើតនៅថ្ងៃខែឆ្នាំណា
Khyom bat krat noi thngai ti 22 khai makara chnam 1961. Okun ta ti kalai kamnaot robos lok noi ti kalai na? Khyom bat krat noi tuol kok ba ti krong Phnom Penh. Ta ti kalai lom noi than sop thngai robos lok pachabon ni lok noi ti kalai na? Noi ti krong Phnom Penh. Bà ông cún hay ta lục bạc cọp một robot đậu xi si thừa vay đá sập ngày ní. Khi ba chia nỉ yu mà chạy một đội xa Campuchia. Ông cún ta lục từ tour cả ông rum một đồng phần đó đo công rất nạt đá. Khi ba riêng đo thân ăn đủ mình đất. Ông cún ta lục chế phía xa ổn trạng chiết phía xa ổng lê nâng phía xa bà răng đại rì tế hai bà sân bà chế nâng cư chế an chế nì dì chế sổ xê chế sạch đập nâng cầm rạch nà đá khi bà chế phía xa ổng lê ai pra chế phía xa bán phía xa bà răng chung riêng tăng bì ở dụ bùm bay chân nắm hay khăn pra ở dạp bì chú dụ mà hỏi bần tăng chung bà an bán và hãy sẵn sàng để nông nghiệp chỉ tiết sử cho ai thừa bán bí xa thái trong cơ chế khá đáy ai pra khai phơi cá và nông ca thừa đồng đá hay nâng bí xa Lào bà ọc cún lục chăng dụ tam rô bài ca rô bọc làm chi sạm nà ca ám bánh mê ni thà tam sạm mặt tập hiếp đại lục bản đấng lục ách đấng cứ thà lục mần miên cho nhiệt lộ hắt nhiệt lộ buôn rồi chi bộ mặt đáy bộ phần nhiệt bạch hà nhiệt bộ phần pro sấy bộ phần thay rồi có bộ phần trai ban tổ school chi đang mình đang đọc điểm đi nếu không tận đồng đây đi tì hay có lúc mình miên cho bẹp phần ở với nhiệt là hết nhiệt phần chỉ mình đang chuẩn cho chào đài ta cả đi bật mềm này rồi tì lúc bật thiên đi cứ chỉ cả bật cún hay lục môn đường châu một bắt đầu từ khay cam này chụp buông một ông chụp đây địa bên này tại lục bàn sập bọt rồi hai đứa nữ trong bàn sập bọt rồi hai mà ông cún hay lần này ông chụp đây chụp riêng gặp ông pi sít nâng cả này chụp cây bọt lục nông niêm lục kia xạ xây này chụp buông một ông chụp đường chụp đây nông niêm lục kia xạ xây để tới bắt đầu từ khay cam nông cây làm ca đi tệ bị thi xạ làm ca chụp buông một ông chụp đây ní lục ai bắt được xây rư mình chlai nơ khnong ka chlai te nung samnu rư ka thveu amna hamnang na muoy rư chraen da nom oy dak piruttapheap te leu khluon lok sit mon thveu ta khai kam bachang nung khluon aing mien nei tha doy sa tae chamlai rư amna hamnang nu nom oy nung lok trou te tua rong ka chot pakan ampi kanayakech khnong niem lok che saksay da trou phdo ta khai kam khnong kech damnao ka nite vithi samnaka chompuh mok ông dùng dùm rẻ ní lộ trừ lời tốp cho nâng xùm nô tặng lại để bàn xua dùm bố lúc lực lên cho nông cả nấy lời tốp cho nâng xùm nô rưu ông nàm nàng nà mùi rì cháu để nòm ỏi đạp rụt hiếp lực luôn ảnh lúc kia xạ xây trừ lời tài ca nào để bất để luôn bàn đăng bàn lưu bàn khơi để to nơi bật tài hẹt tặng lại bẹp bọn nâng xùm nô đáy bàn xua dùm bố rụt lúc ta lúc bàn dùl bàn tế bàn nhà ní ba lục bất thiên chưa mà dồi bàn ba học cún hay một lần bắt đầu việt ca từ phi kỳ đầm nàng xã phi nhà ông chỉ mới xem động lực sai chật mây đồng tiết ông pi cô bầm non này xã nà cá phi phi xã đánh đau lừ xã xây lục ở trang dụ đại chiên dụ mà chạm một đôi ai Campuchia cứ đầm bấy đánh đau nơi sầm nô tu tơ môi chầm nuôn vẹ pon nâng vị thế xa này cả tu ban ai cả xa cả điệp chom ai cả xa chia cắt tận lộc nâng cả cục cầu ai cả xa nâng rư bộc hết ai cả xa chạy lẹ môi chầm nuôn xây tiền nơi khnông đầm nặng ca ni ông chầm ra mình anh nhá đòi miền miền ở miền cao su đánh đáo lựa ai cả xa chạy lẹ ni mùi lời ai cả xa chạy lẹ ni mùi ai trực ban dọc bọc hàng rư dùng từ lứ thuộc sân ba chia ca chạm bạch xâm rạp cô bầm nón bằng hai
បង្ហាញអំពីភាពពាក់ព័ន្ធនៃបញ្ហាទូទៅណាមួយជាក់លាក់តែប៉ុណ្ណោះការជំទាស់ដេញដោលទៅលើឯកសារជាក់លាក់នីមួយនីមួយនឹងអាចធ្វើឡើងនៅពេលក្រោយជាកិច្ចបន្តអង្គជំនះសូមផ្ដល់វិធីការទៅតំណាងសហប្រញ្ញាដើម្បីមានឱកាសនៅក្នុងការតាំងទំនួលចំពោះស័ក្តិសិទ្ធិសូមអញ្ជើញសូមគោរពលោកប្រធានសូមគោរពលោកលោកស្រីចក្រមសូមគោរពអង្គសំណាកាទាំងមូលក្នុងនាមខ្ញុំតំណាងសហប្រញ្ញានៅពេលនេះខ្ញុំសូមអនុញ្ញាតសួរសំណួរមួយចំនួនតទៅទៅនឹងលោកឆាងជុខ្ញុំផងសូមជម្រាបសួរលោកឆាងជុបាទសំណួរដែលខ្ញុំនឹងសួរនៅពេលនេះគឺសំណួរដែលតទៅទៅនឹងប្រវត្តិផ្ទាល់របស់លោកតទៅនឹងការងាររបស់លោកតទៅនឹងប្រវត្តិការសាររបស់លោកក៏ដូចជាការងារមួយចំនួនដែលលោកបានធ្វើនៅក្នុង Easy Camp កន្លងមកបាទខ្ញុំសូមឲ្យលោកជួយបញ្ជាក់អំពីបញ្ហាមួយចំនួនដែលតទៅនឹងការសាររបស់លោកនៅសហរដ្ឋអាមេរិកនៅពេលដែលលោកចាក់ចេញពីប្រទេសកម្ពុជាទៅរស់នៅសហរដ្ឋអាមេរិកហើយលោកបានបន្តការសិក្សានៅទីនោះមួយចំនួនតើលោកបានសិក្សាទៅលើមុខជំនាញអ្វីខ្លះខ្ញុំបានសិក្សាទៅលើមុខវិជ្ជាវិទ្យាសាស្ត្រនយោបាយបាទមុខវិជ្ជាវិទ្យាសាស្ត្រនយោបាយទៅលោករៀននៅសាលាណាដែរបាទស្កូវីលៃទីក្រុងដាឡាស់រដ្ឋតេកសាសបាទលោករៀនបានប្រហែលឆ្នាំនៅទីនោះខ្ញុំរៀនបានបើសិនរាប់ចេញពីបើសិនជារាប់ពីថ្នាក់បរិញ្ញាមកដល់ថ្នាក់អនុបណ្ឌិតវាមានរយៈពេលប្រហែល6ឆ្នាំដែរបាទតើលោកបានទទួលសញ្ញាបត្រកម្រិតអ្វីដែរអនុបណ្ឌិតហើយបន្ទាប់មកលោកបានសិក្សានៅសាលាណាសៀមគៀតនៅសហរដ្ឋអាមេរិកដែរឬទេអត់មានទេបាទចុះជំនាញអ្វីទៀតដែលលោកបានសិក្សានៅទីនោះខ្ញុំដូចជាមិនមានជំនាញអ្វីទេបាទសិក្សាធម្មតាដើម្បីមានចំណេះវិជ្ជាហើយត្រូវការងារធ្វើបាទតើជំនាញបន្តសិក្សាអ្វីខ្លះទៀតដែលលោកបានសិក្សានៅទីនោះក្រៅពីសញ្ញាបត្រថ្នាក់ Master Degree ខ្ញុំបានធ្វើការនៅសាកលវិទ្យាល័យ Yale ហើយនៅទីនោះមានការបណ្ដុះបណ្ដាលផ្នែកខាងរៀបចំឯកសារខ្ញុំបានធ្លាប់ធ្វើការនៅសហគមន៍អំពីការការពារបដិក្រិតនៅទីក្រុង Dallas រដ្ឋ Texas ហើយនៅទីនោះមានការបំពេញផ្សេងផ្សេងដើម្បីជួយឲ្យការងារវាមានប្រសិទ្ធភាពបាទអរគុណលោកយុកាពុននឹងបញ្ហាការបណ្ដុះបណ្ដាលវគ្គខ្លីដូចជាវគ្គ training course តើលោកបានសិក្សាលើមុខជំនាញអ្វីតើជាវគ្គបន្ទុកអំសំនៅក្នុងវគ្គខ្លីក៏ដោយឬក៏វគ្គមធ្យមក៏ដោយបាទតើមានដែរទេទីមួយខ្ញុំមិនសូវចូលចិត្តរឿង trading ហ្នឹងជាងហើយជាងខ្ញុំមិនសូវរាប់បញ្ចូលហើយខ្ញុំក៏មិនដែលដាក់នៅក្នុងប្រវត្តិរូបខ្ញុំដែរហើយការ training តូចតាចប្រជុំមួយថ្ងៃពីរថ្ងៃហ្នឹងខ្ញុំមិនរាប់ជាជំនាញទេលើកលែងតែវាតកតងនឹងការងារដូចជានៅ School of Philadelphia តកតងការងារធំមួយអាហ្នឹងបានខ្ញុំចាត់ទុកថាវាជាវគ្គបណ្ដុះបណ្ដាលជំនាញឬក៏ដើម្បីធ្វើឲ្យការងារមានប្រសិទ្ធភាពក្រៅពីនោះខ្ញុំធ្លាប់ចូលរួមការប្រជុំជាច្រើនជាសន្និបាតជាសន្និសីទជាការវិភាគសារផ្សេងផ្សេងប៉ុន្តែវាមានជាលក្ខណៈតូចតាចហើយខ្ញុំមិនរាប់ជាជំនាញទេបាទអរគុណចំពោះវគ្គសិក្សាដែលលោកបានទទួលនៅក្នុងថ្នាក់បរិញ្ញាបត្រតើលោកបានទទួលសញ្ញាបត្របរិញ្ញាបត្រក្នុងជំនាញអ្វីដែរជាវិទ្យាសាស្ត្រនយោបាយបាទមានតែសញ្ញាបត្របរិញ្ញាបត្រវិទ្យាសាស្ត្រនយោបាយតែមួយគត់ហ្នឹងទេបាទបាទលោកបញ្ចប់បរិញ្ញាបត្រនៅសាលាណានៅទីកន្លែងណាដែរបាទខ្ញុំបានប្រាប់លោករួចហើយថានៅ School of Philly ទីក្រុង Dallas រដ្ឋ Texas បាទអរគុណខ្ញុំបានដឹងថាលោកបានអញ្ជើញទៅរស់នៅប្រទេសថៃបាទតើនៅទីនេះលោកបានទទួលការបណ្ដុះបណ្ដាលអ្វីដែរទីនេះនៅប្រទេសថៃខ្ញុំរស់នៅជាជនភៀសខ្លួនបាទនៅជំរំខាវីដាងពេលដែលយើងរត់ចេញពីស្រុកទៅខ្ញុំទៅនៅក្នុងជំរំហើយនៅទីនោះខ្ញុំរៀនភាសាបន្ថែមទៀតបាទខ្ញុំរៀនភាសាថៃខ្ញុំរៀនបណ្ដុះបណ្ដាលភាសាអង់គ្លេសបន្ថែមទៀតហើយខ្ញុំធ្លាប់ធ្វើការនៅអង្គការមនុស្សធម៌ដែលនៅទីនោះខ្ញុំរៀនវេអង់គ្លេសលេខបាទខ្ញុំចេះអង់គ្លេសលេខការនៅជំរំហ្នឹងហើយក្រោយមកទៀតខ្ញុំធ្វើការជាជំនួយការនៅការិយាល័យតូចតាចនៅក្នុងជំរំហ្នឹងដើម្បីទទួលបានជាអាហារឬក៏ជាម្ហូបមុនពេលដែលខ្ញុំត្រូវបញ្ជូនទៅនៅរស់នៅសហរដ្ឋអាមេរិកបាទ
ខ្ញុំបានស្វែងរកស្ត្រីអាមេរិកម្នាក់ដែលខ្ញុំដកនៅក្នុងចិត្តតាំងពីក្មេងហើយខ្ញុំបានរកឃើញគាត់ខ្ញុំឃើញគាត់គាត់ជាប្រធាន
UPI បាទនៅប្រទេសជប៉ុនគាត់ឈ្មោះ Kate Webb បាទខ្ញុំក៏បានអ៊ីមែលទៅសួរគាត់ខ្ញុំប្រាប់រឿងរ៉ាវកាលពីក្មេងដែលខ្ញុំស្រឡាញ់គាត់ដែលខ្ញុំនឹកឃើញគាត់ហើយចង់ខ្លាចជាអ្នកសារព័ត៌មានហើយខ្ញុំគិតថាគាត់ជាស្រីអាមេរិកម្នាក់ដែលអស្ចារ្យបំផុតនៅក្នុងជីវិតរបស់ខ្ញុំផ្ទុយមកវិញគាត់បានឆ្លើយអ៊ីមែលមកខ្ញុំគាត់ថាគាត់មានអារម្មណ៍រំភើបដែលខ្ញុំជាក្មេងមួយដែលចង់ចាំគាត់ប៉ុន្តែគាត់មិនមែនជាអាមេរិកទេគាត់មកពី New Zealand ខ្ញុំក៏ដូចជាគួរចង់សាររឿងហ្នឹងហើយគាត់ក៏បានស្លាប់ប្រហែលឆ្នាំមុននេះហើយក៏មានចុះសារព័ត៌មាននៅក្នុងព្រឹកសែភ្នំពេញផងដែរហើយនៅអូហ្វីសខ្ញុំមានរូបថតគាត់ទៀតខ្ញុំនៅទៅទុករូបថតគាត់អញ្ចឹងបាទខេតវេបហ្នឹងគឺជាស្ត្រីទី1ដែលខ្ញុំគោរពហើយចង់ធ្វើតាមគាត់ដោយសារមួយលហេតុមួយទៀតតាមដែលខ្ញុំចាំគឺកាលនោះគាត់ត្រូវបានខាងខ្មែរក្រហមចាប់គាត់នៅតាមគុកកាលហ្នឹងមានព័ត៌មានផ្សព្វផ្សាយបាទជារឿងរន្ធត់មួយហើយខ្ញុំចាំថាគាត់ត្រូវបានដឹកចេញទៅព្យាបាលនៅស្រុកថៃនៅស្រុកថៃអញ្ចឹងរឿងនេះវាកើតឲ្យខ្ញុំកាន់ចង់ចាំគាត់កាន់តែខ្លាំងឡើងហើយខ្ញុំចាំបានថាគាត់បានសរសេរសភើមួយគាត់ត្រូវបានខ្មែរក្រហមចាប់ឃុំខ្លួនអស់រយៈពេល22ថ្ងៃហើយខ្ញុំចាំថាគាត់បានសរសេរសភើមួយមានចំណងជើងថា22ថ្ងៃជាមួយអ្នកដែលនៅខាងក្រៅសភើនឹងគាត់បានសរសេរហើយមកទល់សពថ្ងៃនេះនៅក្នុង amazon.com ក៏រលែងឃើញដែរលើកលែងតែនៅជាមួយអ្នកដែលមានវ័យចំណាស់ប្រហែលគាត់ប្រហែលជាអាចមានសភើនឹងនេះខ្លីទេបាទនៅមានវែងឆ្ងាយទៀតហើយបើសិនជាលោកចង់ដឹងលំអិតខ្ញុំធ្លាប់បាទប្រាប់ទៅSamantha Power សពថ្ងៃគាត់ជាទីប្រឹក្សារបស់លោកប្រធានាធិបតី Barack Obama ហើយគាត់បានសរសេរសភើនេះកាលគាត់នៅសាកលវិទ្យាល័យ Harvard លោកតំណាងសហប្រញ្ញាជាតិអង្គជំរះបានកំណត់ពេលវេលាសម្រាប់សហប្រញ្ញាសួរដេញដោលចំពោះសាក់សៃរូបនេះដូច្នេះសហប្រញ្ញាគួរតែត្រូវបានប្រើប្រាស់ពេលវេលាឲ្យបានប្រសិទ្ធភាពនៅក្នុងការតាំងសំណួរដែលពាក់ព័ន្ធទៅនឹងគោលបំណងនៃសហនការដេញដោលចំពោះសាក់សៃរូបនេះអង្គជំរះបានជម្រាបជូនរួចហើយមុនពេលផ្ដល់វេទិកាទៅឲ្យលោកដេញដោលបញ្ហាពាក់ព័ន្ធនឹងបុគ្គលភាពដែលលោកបានសួរបឋមដំបូងបន្ថែមពីលើអ្វីដែលអង្គជំរះបានសួរនោះដូចជាសំលមមហើយអរគុណលោកប្រធានខ្ញុំសូមអនុញ្ញាតបន្តសំណួរទៀតលោកយុខ្ញុំសូមអនុញ្ញាតសួរសំណួរលោកតើតើនឹងការវិលត្រឡប់មកកម្ពុជាតើលោកក៏វិលត្រឡប់មកកម្ពុជានៅពេលណាខ្ញុំមកវិញនៅក្នុងឆ្នាំ92កាលនោះខ្ញុំជាបុគ្គលិកអន្តរជាតិរបស់អង្គការសហប្រជាជាតិអន្តៈបាទខ្ញុំមកធ្វើជាអ្នករៀបចំការបោះឆ្នោតនៅខេត្តកំពង់ស្ពឺតើលោកធ្វើការនៅក្នុងអន្តៈហ្នឹងក្នុងទទួលខុសត្រូវនៅមុខតំណែងឬក៏ការអ្វីដែរបាទបោះឆ្នោតបាទខ្ញុំប្រាប់លោកហើយក្រៅពីអន្តៈលោកបញ្ចប់ការងារជាមួយអន្តៈតើលោកបានធ្វើការនៅអង្គភាពណាផ្សេងទៀតដែរទេមានរយៈពេលខ្លីមួយបាទនៅពេលដែលខ្ញុំធ្វើការជាមួយអន្តៈនៅខេត្តកំពង់ស្ពឺហ្នឹងខ្ញុំទទួលបន្ទុកបង្រៀនអ្នកបោះឆ្នោតបាទហើយខ្ញុំធ្វើការជាមួយគណៈបកជាង20ជាមួយដៃគូរបស់ខ្ញុំនេះមកពីប្រទេសកូឡុំប៊ីឈ្មោះ Carlos Valenzuela ប្រធានខ្ញុំឈ្មោះMr. Rose គាត់ជំនឿឥណ្ឌាតែគាត់ឈ្មោះ Rose ដូចឈ្មោះគាត់ដូចរបៀបស្រីបន្តិចតែគាត់ជាមនុស្សប្រុសគាត់ឈ្មោះ Rose ហើយយើងបានរៀបចំការបោះឆ្នោតបន្ទាប់ពីការបោះឆ្នោតហើយទៅខ្ញុំមានរយៈពេលខ្លីមួយមុនទាំងខ្ញុំត្រឡប់ទៅសាកលវិទ្យាល័យយើងហ្នឹងគឺខ្ញុំធ្វើការឲ្យវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិរបស់សហរដ្ឋអាមេរិកតែជាភាសាអង់គ្លេសហៅថា IRI International Republican Institute បាទខ្ញុំបានដឹងថាលោកជាប្រធាន DC Camp តើ DC Camp ហ្នឹងបង្កើតនៅពីណាហើយបង្កើតក្នុងគោលបំណងអ្វីជាចម្បងបាទខ្ញុំសូមជម្រាបលោកសភាអញ្ញាខ្ញុំអាចឆ្លើយវែងដោយសារនេះវាជារឿងប្រវត្តិវាខុសពីរឿងឯកសារអញ្ចឹងសូមអធិស្ឋានបើសិនជាវែងហើយលោកអាចកាត់ខ្ញុំបានបើសិនជាវាវែងពេកបាទមជ្ឈមណ្ឌលឯកសារកម្ពុជានេះគឺមិនមែនជាអង្គការទី1ដែលបង្កើតឡើងដើម្បីស្រាវជ្រាវឯកសារទេតាមពិតការសិក្សាស្រាវជ្រាវប្រមាណប្រមូលឯកសារនេះក៏កើតឡើងដំបូងដោយសាស្ត្រាចារ្យច្បាប់ម្នាក់មកពីសាកលវិទ្យាល័យ Yale គឺគាត់ឈ្មោះលោក Gregory Stanton
Cambodian Genocide Project បាទនៅក្នុងឆ្នាំ 80 ខ្ញុំនៅមានសាលាកបាតរបស់គាត់នៅអូហ្វីសខ្ញុំក៏មានដែរបាទប៉ុន្តែការប្រឹងប្រែងនេះមិនត្រូវបានមានការគ្រប់គ្រងជារួមប៉ុន្តែមានការខិតខំប្រឹងប្រែងបន្ទាប់មកក៏មានគណៈកម្មការឯកសារកម្ពុជាដែលដឹកនាំដោយលោក David Hock ហើយខ្ញុំចាំថាលោក Columbia ហើយមានការជួយឧបត្ថម្ភអំពី National Endowment for Democracy. Hai kwat mien ti tang nou Chiang Mai, nou Chiang Mai hai kwat chen chou srok Khmae yeung. Bontot pi lok David Hock mien Prof. Bitu Ben Kenen, mien sastracha David Chandler, mien neak srei Bua Chan Thu, mien leuk Peter McQuire, nou mien mnuh chea chran tiet ban thveu kaich ka nih. Ba, mien thveu kaich ka nih. Hai kaich ka nih cheh tae bontot ការតស៊ូមតិនៅក្នុងប្រទេសរហូតនៅពេលដែលខ្ញុំបានទៅដល់សហរដ្ឋអាមេរិកខ្ញុំក៏បានលើកិច្ចការនេះភ្លាមក្រោយមកខ្ញុំក៏បានចាប់ផ្ដើមខ្ញុំចាប់ផ្ដើមដឹងរឿងរ៉ាវនេះនៅក្នុងឆ្នាំ 1986 86 ហើយ ហើយឯកសារនេះក៏ខ្ញុំបានយកមកទុកនៅមជ្ឈមណ្ឌលឯកសារកម្មជាតិសប្ដាហ៍នេះដែរនៅក្នុងឆ្នាំ 81គ្រូពិសារអង់គ្លេសរបស់ខ្ញុំម្នាក់ឈ្មោះគាត់ជាស្រីបែរគាត់ឈ្មោះ Anna Velasco គាត់ពាក់កណ្ដាលអាមេរិកពាក់កណ្ដាលអ៊ីតាលីហ្នឹងគាត់បានទិញសៀវភៅខ្ញុំមួយសៀវភៅហ្នឹងមានចំណងជើងថាប្រពតចូលការអំណាចបែបណាហើយនៅក្នុងសៀវភៅហ្នឹងគាត់បានសរសេរចំណាមួយថាថ្ងៃណាមួយខ្ញុំនឹងអាចរកការពិតនៅក្នុងជ
ียนสูตรให้ช่างกระจายตามสายเฉลี่ยให้ช่างบ้านเซสมบัติโลกแบนเคนนมุนเคในตามสเปนนั้นช่างบ้านสายเฉลี่ยเราเคยบอกว่าเราบอกว่าช่างบ้านเซสมบัติจูนกวาดในช่วงขั้นกลางเบียงการตำแหน่งตำรองจมวยเนี่ยศึกษาสายเฉลี่ยนี้ฉันมุนเพลดายมันช่างรายสายการมันจีนนั้นก่อการติดหายกลายมอกตามในขยมจ้ำในช่วงชนามกาศบริกรชนามปลายสมบูรณ์មានយុទ្ធនាការមួយនៅសារ៉ាត់អាមេរិកដែលជាមូលដ្ឋានធំហើយមានសាខានៅប្រទេសអូស្ត្រាលីនិងប្រទេសផ្សេងៗទៀតយុទ្ធនាការនេះគេឲ្យឈ្មោះថាយុទ្ធនាការប្រឆាំងនឹងការត្រឡប់មកវិញនៃរបបខ្មែរក្រហមបាទអញ្ចឹងខ្ញុំក៏ស្ម័គ្រចិត្តជាមួយនឹងយុទ្ធនាការនេះនៅរដ្ឋតិចសាហើយនៅក្នុងយុទ្ធនាការនេះខ្ញុំជួយបកប្រែជួយផ្សព្វផ្សាយព័ត៌មាននៅក្នុងរដ្ឋតិចសានៅក្នុងសហគមន៍នៅខ្ញុំរស់នៅក្រោយមកទៀតនៅក្នុងយុទ្ធនាការនេះអ្នកដែលគ្រប់គ្រងដំបូងគឺជាស្ត្រីម្នាក់តាមខ្ញុំចង់ឈ្មោះ Ruth RUTH ហើយក្រោយមកគឺ Craig Edgerson បាទសប្តាហ៍នេះគាត់ធ្វើការនៅសហភាពអញ្ញាយើងនេះបាទជា Craig បាទ Craig ជាមិត្តចាស់របស់ខ្ញុំហើយគាត់ជាអ្នកមើលកិច្ចការនេះហើយអញ្ចឹងទៅក៏បន្តមកទៀតខ្ញុំក៏ត្រូវបានគេប្រើប្រាស់ជាអ្នកស្ម័គ្រចិត្តខ្ញុំបានរៀបចំឲ្យមានការប្រជុំធំមួយនៅសាកលវិទ្យាល័យ Texas A&M នៅទីក្រុងឆ្ងាយពីទីក្រុងដែលខ្ញុំរស់នៅជំនួយរូបថតនឹងដែរនៅសាលបើសិនជាលោកចង់បានពេលដែលរៀបចំធ្វើយុទ្ធនាការនេះគឺមានមនុស្សតែ4នាក់ទេចូលរួមកាលដែលខ្ញុំធ្វើហ្នឹងគឺជារឿងមួយគួរឲ្យសង្វេគដែរមានមនុស្សតែ4នាក់ទេចូលរួមក្រោយមកទៀតខ្ញុំក៏បានតាក់ទងជាមួយលោក Ben Kinnan ហើយគាត់បានប្រាប់ខ្ញុំថាយើងនឹងធ្វើជាគម្រោងមួយដើម្បីស្នើសុំថវិកាពីរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីធ្វើកិច្ចការសិក្សាស្រាវជ្រាវហើយបើសិនហើយគាត់ចង់ឲ្យខ្ញុំចូលរួមនៅក្នុងក្រុមនេះតែកាលនោះយើងបានខ្ញុំកំពុងធ្វើការនឹងការសិក្សាជាតិនៅឡើយឆ្នាំ91ឆ្នាំ92ហើយនៅក្នុងពេលជាមួយគ្នានឹងឆ្នាំ93ហ្នឹងគាត់ក៏ចាប់ផ្ដើម94ហ្នឹងគាត់នៅសហរដ្ឋអាមេរិកមានព្រឹទ្ធសភាបានអនុម័តច្បាប់មួយដែលមានឈ្មោះថា Cambodian Genocide Justice Act
chăng sợp sức đây tới ca bằng ca cũng bao nhiêu về anh vừa mới tới lúc hạ đội chỉ thôi đấy vừa được người về anh chẳng ai lúc mình chơi cả thì cả đã thao việc về anh pick chắc nhâm sông sừng kẹp tụ vĩnh hay nhâm ai chơi lại pill cào tiết cô được non này ca bằng ca đấy cứ đầm bay trong con ai cả xã và trong con ai xã đầm bay cáp sạp xả chắc đầm bay cáp sạp xả đấy cứ dương miên chỉ chơi tana sầm sầm bong rồi bỏ dương bàn tay đầm bay anh miên cáp sạp xả dương miên cam dương miên cầm đất bay để dương thừa và bên dưới ở chút bắc ca trong con ai cả xa đấy cứ đầm bay xa tây tạc cao hay đầm bay sạp xa tây tạc cao dương liên ca mệt thi thông thông bay đã dương thừa tương quý dương chưa trẻ tha từ lập trong pra biệt tha dương cứ tặng ngọt nế nơi khăn ông trong lễ xa ca mệt chế cứ dương trong anh dương tạ lá ca mùi đầm bay rô ca bất đầm bay bắt đầu nơi sức đầy bình chai trong cao ấy ông bây giờ vậy đã bán ca lang bia tây tạc cao ទី2គឺយើងចង់ឲ្យសិស្សានុសិស្សក្មេងជំនាន់ក្រោយទាំងអស់ចងចាំឲ្យបានរៀនសូត្របាទហើយទី3យើងចង់ឲ្យមានកលៃមួយជាលក្ខណៈអចិន្ត្រៃយ៍ដើម្បីទប់ស្កាត់អំពើបល័យពុសានេះមិនឲ្យត្រឡប់មកវិញអញ្ចឹងគោលបំណងទី1គឺដើម្បីផ្សព្វផ្សាយជាតិក្នុងការរៀបចំឲ្យមានចាំបល័យសាកម្មជានេះអរគុណលោកយុខ្ញុំសូមបន្តសម្ពោធទៀតនៅក្នុងអតីតកាលមកដល់បច្ចុប្បន្ននេះតើលោកបានធ្លាប់បានសរសេរស្នាដៃជាការបោះពុម្ពឯកសារនៅក្នុងសង្គមហ្នឹងនៅក្នុងប្រទេសខ្មែរក៏ដោយឬក៏នៅអន្តរជាតិតើលោកបានបោះពុម្ពឯកសារដែលពាក់ព័ន្ធនឹងឯកសារអ្វីខ្លះដែលទៅទេដែលពាក់ព័ន្ធនឹងបញ្ហានេះបាទខ្ញុំធ្លាប់បានសរសេរដែរតែសរសេរតូចតាចខ្ញុំមិនដែលគិតថាខ្ញុំជា scholar អីគេឯងទេអញ្ចឹងខ្ញុំធ្លាប់បានសរសេរខ្លះៗដែរជាអត្ថបទនៅក្នុងកាសែតសារព័ត៌មានជួនកាលខ្ញុំសរសេររួមជាមួយអ្នកដែលគេមានជំនាញច្បាស់លាស់បាទតើនៅក្នុងអត្ថបទហ្នឹងផ្ដោតទៅលើខ្លឹមសារសំខាន់អ្វីខ្លះបាទមានច្រើនបាទមានច្រើនលោកអាយរៀបរាប់អំពីក្នុងវិស័យធំធំជា field ធំធំបាទធំខ្ញុំគិតថាមានមួយដែលធំដោយសារថាមានមតិជាច្រើនចង់ដឹងថាយើងមានឯកសារស្អីខ្លះអញ្ចឹងហើយខ្ញុំក៏បានសម្រេចចិត្តថាសរសេរឲ្យគេដឹងផងពីព្រោះការសិក្សាស្រាវជ្រាវកសែតឯកសាររាប់មើលរាប់សែនអញ្ចឹងវាច្រើនពេកជាងខ្ញុំក៏បានសរសេរវគ្គមួយនៅក្នុងសៀវភៅមួយបាទនិយាយអំពីឯកសារដែលយើងបានប្រមូលមកឯកសារពាក់ព័ន្ធនឹងរបបកម្ពុជាទូទៅតើលោកបានសរសេរនឹងតើតឹងនឹងអ្វីខ្លះដែលលោកបានសរសេរដោយផ្ទាល់ដៃលោកពាក្យចង់និយាយថាពីឯកសាររបបកម្ពុជាឯកសារដែលពាក់ព័ន្ធទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យរបបខ្មែរក្រហមពេលលោកបានសរសេរនឹងតើលោកបានសរសេរនឹងពាក់ព័ន្ធនឹងរបបនោះតើលោកមានអត្ថបទឯកសារណាខ្លះដែលបានចេញផ្សាយកន្លងមកខ្ញុំគិតថាច្រើនថាខ្ញុំសេពីជីវិតខ្ញុំនៅរស់នៅសម័យខ្មែរក្រហមធ្លាប់បោះនៅភ្នំពេញប៉ុស្តិ៍ខ្ញុំធ្លាប់សេជាមតិតូចៗនៅក្នុងកាសែតដែលស្មីកម្ពុជាកាសែតដេលីខ្ញុំធ្លាប់សេអត្ថបទនៅក្នុងកាសែត New York Times នៅពេលដែលអង្គការសហប្រជាជាតិដកថយចេញពីការចរចាអានឹងចាត់ទុកថាជាឯកអត្ថបទធំៗខ្ញុំធ្លាប់បានសរសេរជាវគ្គមួយនៅក្នុងសិភើមួយហើយក្រៅពីហ្នឹងច្រើនតែគេសរសេរពីខ្ញុំវិញជាងខ្ញុំសរសេរគឺទៅវាបានតិចបាទមិនសូវជាច្រើនប៉ុន្មានទេហើយណាមួយរបលធ្វើការផងអរគុណលោកខ្ញុំសូមបន្តទៀតតើលោកបានធ្លាប់បានចូលរួមនៅក្នុងកម្មវិធីជាវេទិកាជាតិឬអន្តរជាតិហើយលោកបានចូលរួមថ្លែងបទសន្ទរកថារបស់លោកឬក៏ជាអត្ថបទឬក៏ជាស្ដីថ្លែងការណាមួយនៅក្នុងវេទិកាជាតិឬអន្តរជាតិក្នុងសន្និសីទក៏ដោយពាក់ព័ន្ធនឹងរបបខ្មែរក្រហមដែរទេបាទជាទូទៅខ្ញុំមិនចូលចិត្តសន្និបាតទេខ្ញុំចូលចិត្តតែម្ដងហើយអញ្ចឹងខ្ញុំមិនសូវទៅហើយបើសិនជាខ្ញុំទៅខ្ញុំមានលក្ខខណ្ឌមួយថាឲ្យខ្ញុំនិយាយបាទខ្ញុំធ្លាប់ទៅប្រទេសដែលខ្ញុំធ្លាប់ទៅមានជាប្រទេសសុយអែតបាទជាការប្រជុំអន្តរជាតិធំមួយរវាងប្រទេសជាច្រើនរយប្រទេសនិយាយអំពីការផ្សះផ្សានិយាយអំពីគណៈកម្មការស្វែងរកការពិតនិយាយអំពីយុតិធម៌ហើយខ្ញុំធ្លាប់បានទៅប្រទេសសុយអែតជាច្រើនដងដែលក្នុងកម្មវិធីនេះដែលជាកម្មវិធីមួយរបស់នាយករដ្ឋមន្ត្រីនៃប្រទេសសុយអែតតែម្ដងខ្ញុំធ្លាប់ទៅចូលរួមប្រជុំនៅសាកលវិទ្យាល័យ Berkeley នៅសាលាផ្សេងៗនិយាយអំពីសាច់រឿងជីវិតរបស់ប្រជាជននៅក្នុងក្រោយសម័យខ្មែរក្រហមខ្ញុំធ្លាប់ទៅប្រទេសសៅអាហ្វ្រិកាបាទខ្ញុំធ្លាប់ជួប Desmond Tutu បាទខ្ញុំធ្លាប់ទៅប្រទេសសៅអាហ្វ្រិកាខ្ញុំធ្លាប់ទៅប្រទេស Galway ទៅអ៊ីរឡង់ប្រទេសច្រើនបើសិនជាលោកចង់ឲ្យខ្ញុំរៀបរាប់ខ្ញុំរាប់តាមទ្វីបវិញក៏បានបាទអូស្ត្រាលីអាហ្វ្រិក
ៅអាមេរិកនៅអឺរ៉ុបនៅអាស៊ីយើងខ្ញុំធ្លាប់ទៅជាច្រើនប៉ុន្តែជាទូទៅខ្ញុំសរសេរអត្ថបទខ្លីៗទេខ្ញុំចាំខ្ញុំទៅជីនីវ៉ាខ្ញុំទៅជណែវខ្ញុំសរសេរអត្ថបទនេះគឺខ្លីមែនតែសំខាន់ចំពោះខ្ញុំកាលនៅទីក្រុងជណែវនេះមានការជជែកគ្នាថាតើតឡាការនេះគួរនៅស្រុកខ្មែរឬក៏នៅទីក្រុងឡាអេហើយកាលនោះខ្ញុំតែឯងតែម្នាក់ឯងគត់ដែលគិតថាតឡាការគួរទៅនៅទីនេះថ្ងៃនេះដូចថ្ងៃហ្នឹងអញ្ចឹងខ្ញុំដើម្បីអះអាងកម្រិតរបស់ខ្ញុំខ្ញុំបានសរសេរអត្ថបទមួយអត្ថបទនោះខ្លីទេខ្ញុំនិយាយអំពីបើនៅតឡាការនៅទីក្រុងឡាអេវាប្រយោជន៍យ៉ាងម៉េចនៅស្រុកខ្មែរវាប្រយោជន៍យ៉ាងម៉េចមិនតែសំខាន់ចំពោះខ្ញុំណាពីព្រោះខ្ញុំចង់បានតឡាការមួយនៅទីនេះដើម្បីឲ្យប្រជាជនបានចូលរួមដោយសពថ្ងៃហ្នឹងអញ្ចឹងអញ្ចឹងអត្ថបទមួយហ្នឹងខ្ញុំសរសេរនៅទីក្រុងជណែវកាលនោះលោក Thomas Hammerberg ជាអ្នកណែនាំឲ្យខ្ញុំចូលរួមសិក្ខាសាលានេះជាសិក្ខាសាលាទូចមួយជាមួយនឹងអង្គការសង្គមស៊ីវិលជាច្រើនទៅពីស្រុកខ្មែរយើងក៏មានដែរអរគុណបងខ្ញុំសូមអនុញ្ញាតសួរទៀតបន្តទៀតតើកន្លងមកមានសារព័ត៌មានជាតិនិងអន្តរជាតិធ្លាប់បានសម្ភាសន៍លោកច្រើនដែរទេហើយបើសិនជាមានតើអត្ថបទសារព័ត៌មាននឹងឈ្មោះអ្វីតើតិននឹងរបបខ្មែរក្រហមតើបានសម្ភាសន៍ច្រើនដែរជាមួយលោកកន្លងមកបាទខ្ញុំថាបើសិនជាលោកឆែក Google បាទវាឃើញច្រើនទាំងអ្នកដែលមិនចូលចិត្តខ្ញុំក៏មានអ្នកដែលចូលចិត្តក៏មានហើយវាជាការងាយខ្ញុំចូលចិត្តកសែតខ្ញុំមិនសូវចូលចិត្តទូរទស្សន៍ទេបាទខ្ញុំមិនចូលចិត្តគុកខ្ញុំនៅក្នុងទូរទស្សន៍អញ្ចឹងខ្ញុំនិយាយជាមួយអ្នកកសែតណាក៏ខ្ញុំនិយាយដែរឲ្យតែគេសួរគ្រប់ទាំងអស់អឺទីហោលោកចៅខ្ញុំមកទីហោ2-3ហ៎បាទCNN បាទខ្ញុំចូលចិត្ត Christian Amon Poor គាត់ជាអ្នកកសែតស្រីម្នាក់ដែលខ្ញុំគិតថាគាត់ក្លាហានអញ្ចឹងគាត់បានមកធ្វើអត្ថបទមួយអំពីរឿងអំពើប្រល័យពូជសាសន៍នៅក្នុងពិភពលោកហើយខ្ញុំចូលចិត្តគាត់តាមខ្ញុំចាំគាត់បានសម្ភាសម្នាក់ទៀតដែរនៅក្នុងស្រុកខ្មែរយើងខ្ញុំធ្លាប់បានសម្ភាសដោយកាសែត Washington Post New York Times Diplomats AP បាទ Azong Phong Press Writer Kyodo News រដ្ឋនៃកម្ពុជាយើងបាទនៅក្នុងស្រុកយើងក៏មាន CTN TVK Algeria បាទ BBC បាទមានច្រើនបាទអរគុណលោកចំពោះសំណួរបន្តទៀតខ្ញុំសូមសួរលោកថាតើលោកធ្លាប់បានទទួលនៅមូលធិដែលតតិននឹងអង្គទប់ស្កាត់បបប្រឡាយវិសាសនៅកម្ពុជាហ្នឹងកន្លងមកហ្នឹងលោកបានទទួលជំនួយហ្នឹងពីប្រភពណាខ្លះម្ចាស់ជំនួយដែលផ្ដល់ជំនួយធំជាងគេគឺសហរដ្ឋអាមេរិកបាទសហរដ្ឋអាមេរិកមិនបានត្រឹមតែរដ្ឋាភិបាលតាមរយៈព្រឹទ្ធសភាទេនៅក្នុងអង្គភាពមួយចំនួនខ្ញុំបានទទួលដែរនៅក្នុងសហរដ្ឋអាមេរិកគេមានប្រព័ន្ធមួយគឺជារៀងរាល់ឆ្នាំសភាអាមេរិកបានកំណត់ថវិកាមួយដើម្បីចំណាយទៅលើកិច្ចការមួយហើយខ្ញុំបានទទួលថវិកានេះនៅក្នុងសប្តាហ៍ថ្ងៃនេះនៅក្នុងតេយ្យទានរបស់យើងមកពីផ្នែកនេះគឺមានទឹកប្រាក់ជាង4លានដុល្លារបាទទឹកប្រាក់4លានដុល្លារនេះគឺយើងតម្កល់ទុកដើម្បីឲ្យមានការប្រាក់កើនឡើងជាប្រចាំឆ្នាំហើយយើងអាចធ្វើកិច្ចការនេះជាអចិន្ត្រៃយ៍នៅក្នុងរដ្ឋាភិបាលអាមេរិកដែរខ្ញុំបានទទួលថវិកាមកពីការិយាល័យប្រជាធិបតេយ្យសិទ្ធិមនុស្សហើយនិងពលកម្មដែលផ្ដល់ថវិកាសម្រាប់ណែនាំជាអ្នកស្រុកមកដូចអ្នកស្រុកហ្នឹងគឺថាយើងជាអ្នកស្រុកមកចូលរួមសាវនាកាទៅប្រជុំជាមួយគាត់អីអញ្ចឹងហើយគាត់បានឃើញបានលឺហើយខ្ញុំក៏បានទទួលថវិកាពីអាស៊ីខាងកើតបាទអាស៊ីប៉ាស៊ីហ្វិកខាងកើតបាទក៏ជាប្រភពមូលធិដែលបានផ្ដល់មកយើងពីដំបូងដែរហើយខ្ញុំក៏ធ្លាប់បានទទួលមកពីផ្នែកជាថវិកាមួយអំពីការផ្សព្វផ្សាយដែលរៀបចំឡើងដោយលោកព្រឹទ្ធសភាPatrick Leahy បាទគាត់ជាព្រឹទ្ធសភាមួយដែលមានអំណាចនៅសហរដ្ឋអាមេរិកគាត់បានមកកើតជាមូលធិមួយសម្រាប់អ្នកដែលរងគ្រោះដោយសង្គ្រាមនិងការផ្សះផ្សាហើយខ្ញុំក៏ធ្លាប់បានទទួលថវិកាពីគាត់ដែរអញ្ចឹងសហរដ្ឋអាមេរិកនេះថវិកាទាំងអស់នេះបានមកបន្ថែមលើថវិកាដែលអង្គការអភិវឌ្ឍអន្តរជាតិសហរដ្ឋអាមេរិកដែលហៅកាត់ថា USAID ដែលជាទូទៅខ្ញុំបានទទួលប្រាក់ពីគាត់ចំនួន400,000ដុល្លារក្នុងមួយឆ្នាំទៀតផងអស់រយៈពេលជាច្រើនឆ្នាំជាងថវិកាដែលធំបំផុតគឺសហរដ្ឋអាមេរិកទី2គឺប្រទេសស៊ុយអែតបាទតាមរយៈអង្គការ SIDA គឺថាប្រទេសស៊ុយអែតនេះបានជួយផ្តល់ថវិកាឲ្យយើងអស់រយៈពេលជាង10ឆ្នាំហើយ
Some look down tie, I decided a clum photocopy scan my oil lacan, could you tap the car about the so I'd like clum bunch of night or jet by sign the la cronka, look on my side, tune all the lacani. My hypothesis I need to ban, put all type of car, mojing, being contagious, lump up the pee. The bike could protect, ក្រុមប្រវត្តិសាស្ត្រជាង3000នាក់និងផ្សព្វផ្សាយការបង្រៀនប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យនៅក្នុងថ្នាក់មជ្ឈិមសិក្សានិងថ្នាក់វិទ្យាល័យទី4គឺប្រទេសណូវេបាទប្រទេសណូវេគឺជាប្រទេសទី1ដែលគ្រប់គ្រងឲ្យខ្ញុំបង្កើតទស្សនវិស័យរកាពិតពីព្រោះនៅពេលដែលខ្ញុំបង្កើតទស្សនវិស័យរកាពិតនេះមានការជជែកគ្នាថាតើបើយើងផ្សព្វផ្សាយព័ត៌មាននេះ តើអាចមានអ្នកដែលមិនសប្បាយចិត្តឬក៏សប្បាយចិត្តយ៉ាងដូចម្ដេចប្រទេសណូវេគឺជាប្រទេសទី1ដែលគ្រប់គ្រងជំរុញឲ្យមានការពិភាក្សារឿងនេះជាសាធារណៈហើយជាអ្នកដល់ថាវិការឲ្យខ្ញុំដើម្បីថតចម្លងឯកសារជាហ្វីលដើម្បីរក្សាទុកឲ្យបានគង់វង្សជាទីណូវេទី2ទៀតគឺប្រទេសដេនម៉ាកគឺជាអ្នកផ្ដល់ថាវិការឲ្យសិក្សាជាមួយនឹងសហគមន៍អ៊ីស្លាមបាទយើងបានធ្វើការជាមួយសហគមន៍អ៊ីស្លាមនេះ ទូទាំងប្រទេសតែម្ដងបាទយើងមានកញ្ញាហ្វារីណាដែលជាអ្នកសិក្សាអំពីកិច្ចការអាស៊ីអាគ្នេយ៍នេះជាអ្នកគ្រប់គ្រងកម្មវិធីតាក់ទងនឹងក្រុមសាសនាអ៊ីស្លាមហើយនឹងជំនឿជាតិភាគតិចបន្តមកទៀតមានប្រទេសដេនម៉ាកបែលហ្សិកណូវេប្រទេសតូតូទៀតដូចជាអង់គ្លេសបាទប្រទេសអង់គ្លេសក៏ផ្ដល់ថាវិការដែរប្រទេសអង់គ្លេសប្រទេសកាណាដាអូស្ត្រាលីរហូតដល់ប្រទេសគូវេតក៏មានដែរបាទ ប្រទេសគូវេតក៏ធ្លាប់បានផ្ដល់ថវិកាមកជាមួយសាកម្មជាដែរនេះគាត់ជាត្រួសហើយបើសិនជាលោកត្រូវការលំអិតបើសិនជាលោកប្រធានតឡាការអនុញ្ញាតយើងអាចទូរស័ព្ទទៅ official គេអាចផ្ញើជាសាវនកម្មរបាយការណ៍បាទប្រចាំឆ្នាំជូនលោកក៏បានជូនលោកអរគុណលោកចាញ់តើលោកអាចបញ្ជាក់បន្ថែមទាក់ទងនឹងមូលនិធិដែលបានទទួលហ្នឹងតើមានការគ្រប់គ្រងដោយគណៈមូលនិធិ ហៅថាបតអូស្ត្រាស្ទីឬក៏អត់ទេឬក៏គ្រប់គ្រងរបៀបម៉េចដូចដកលុយរបៀបម៉េចទៅនឹងបញ្ហាមូលនិធិដែលលោកបានទទួលជំនួយពីអន្តរជាតិនេះយើងមានអគ្គនាយកម្នាក់ដែលគ្រប់គ្រងរឿងប្រព័ន្ធគ្រប់គ្រងគណនីគឺលោកសាស្ត្រាចារ្យហេងវណ្ដាគាត់គឺជានាយកស្កលឆ្លៃគណនីហេងវណ្ដាសំថ្ងៃនេះបាទគាត់ជាអ្នកមើលអំពីប្រព័ន្ធគណនីហើយយើងមានការគ្រប់គ្រងអំពីសាវនកម្មអន្តរជាតិហើយនឹង ស្ថាប័នអង្គUSAID បាទអង្គការអភិវឌ្ឍថវិកាដែលចូលមកនេះគឺយើងមានប្រព័ន្ធមួយបាទហើយប្រព័ន្ធនេះគឺត្រូវបានត្រួតពិនិត្យហើយត្រូវបានទទួលស្គាល់ថាជាប្រព័ន្ធមួយដែលគ្មានអំពើពុករលួយជាខាងបណ្ដាប្រទេសចំនួនហ្នឹងគឺគេបានធ្វើការវាយតម្លៃឬក៏វាយតម្លៃសិមគេដែលយក ជ័យទៅថ្ងៃមុនហ្នឹងណាពាក្យខ្មែរយើងហ្នឹងវាមានច្រើនយ៉ាងតែគេបានមកមើលហើយគេគិតថានេះគឺជាប្រព័ន្ធមួយដែលត្រឹមត្រូវជាទូទៅនៅក្នុងការចំណូលចំណាយយើងមានក្រុមគណនីមួយដែលឯករាជ្យហើយជាទូទៅយើងសួរយោបល់អំពីលោកសាស្ត្រាចារ្យហេងវណ្ដាបើសិនជាមានបញ្ហាណាមួយឬក៏មានការផ្លាស់ប្ដូរឬយ៉ាងដូចម្ដេចជាទូទៅប្រទេសទាំងអស់គេសហការគ្នាគ្រប់គ្រងយើងអំពីថវិកានេះ សារដ្ឋអាមេរិកគឺជាប្រទេសមួយដែលមានលក្ខខណ្ឌខ្ពស់មែនតើតាំងតៃមែនតើសូម្បីតែជីឡានមកសាវនាការនេះអត់កាត់លេខក៏ឲ្យត្រូវសងគេដែរបាទពេលជីឡានមកសាវនាការនេះគឺខ្ញុំត្រូវចុះនៅក្នុងបញ្ជីមួយថាចេញពីអូហ្វីសម៉ោង 7 កន្លះមកដល់ACC ម៉ោង 9ហើយត្រឡប់ទៅវិញម៉ោង9កាលណាយើងមិនបានចុះអញ្ចឹងគេគិតថានឹងជា misuse of fund គឺថាយើងមិនចំណាយថវិកាមិនត្រូវគ្រប់ហើយគេមានន័យបាទពីតាំងតៃ អញ្ចឹងជាទូទៅប្រទេសដទៃទៀតចាំមើលការធ្វើសាវនកម្មអំពីប្រទេសសហរដ្ឋអាមេរិកហើយប្រទេសស៊ុយអែតជាអ្នកធ្វើសាវនកម្មទៅលើការគ្រប់គ្រងមានបុគ្គលិកប្រមាណអ្នកស្រីប្រមាណប្រុសប្រមាណមានការគោរពសិទ្ធិនារីដែរឬក៏អត់មានការបំពាក់បំពន់បុគ្គលិកដែរឬក៏អត់ជាច្រើនទៀតអញ្ចឹងនៅក្នុងនេះគឺមាននៅក្នុងពេលដែលយើងដាក់សំណើទៅនៅពេលដែលគេអឺ អប្រូឬក៏សម្រេចលើសំណើរបស់យើងគេមានប្រកបមកនៅកិច្ចសន្យាមួយថាយើងត្រូវតែធ្វើតាមអំពីអ្វីដែលយើងបានស្នើសុំហើយចំណាយទៅតាមខ្ទង់ដែលយើងបានស្នើសុំអញ្ចឹងយើងធ្វើកិច្ចការនេះជាង10ឆ្នាំហើយបាទអរគុណបាទសូមលោកជួយបញ្ជាក់អំពីតើលោកបានធ្លាប់ធ្វើការងារជាមួយនឹងក្រុមអភិមិត្តធីវ group
Affirmative group បាទតើតឹងនឹងបញ្ហានេះគឺជាក្រុមដែលតឹងនឹងការគ្រប់គ្រងឯកសារដែលជាឯកសារនីបនឹងការប្រឈមជាមួយអតីតកាល in the past កន្លងមកនេះបាទ សូមអធិស្ឋានបាទគឺ affinity group បាទ affinity group នេះគឺជាយើងបានកើតកម្រិតមួយពីព្រោះខ្ញុំបានធ្វើការនៅប្រទេសផ្សេងៗទៀតហើយខ្ញុំបានជួបអង្គការផ្សេងៗទៀតដែលមានការចាប់អារម្មណ៍ផ្នែកផ្នែកគ្នាហើយខ្ញុំបានឃើញថាប្រទេសទាំងអស់គួរតែរៀនសូត្រពីគ្នាទៅវិញទៅមកចែករំលែកនៅក្នុងបរិបទប្រទេសរៀងៗខ្លួនប៉ុន្តែបច្ចេកវិទ្យាអាចចម្លងគ្នាបាន អញ្ចឹងយើងក៏មានកម្រិតមួយបង្កើតជាក្រុមមួយដែលយើងរួមប្រជុំគ្នាមួយឆ្នាំម្ដងទៅតាមប្រទេសផ្សេងៗនៃម្ចាស់នៃអង្គការដែលខ្លួនមានទីតាំងអញ្ចឹងក្រុមនេះយើងខ្ញុំបានចូលរួមបាទខ្ញុំបានចូលរួមខ្ញុំធ្លាប់ទៅប្រទេសគួនម៉ាឡាខ្ញុំធ្លាប់ទៅប្រទេសអ៊ីរ៉ាក់ភូមាបាទប្រទេសផ្សេងៗទៀតនៅអាហ្វ្រិករ៉ាន់ដាខ្ញុំធ្លាប់ទៅហើយយើងបានប្រជុំគ្នាដកពិសោធន៍ទៅវិញទៅមកដើម្បីធ្វើយ៉ា
ខ្ញុំសូមបញ្ជាក់បន្តិចជាក្រុមសមាជិកអញ្ចឹងពេលណាយើងចង់ទៅណាអញ្ចឹងយើងធ្វើជាគម្រោងមួយហើយយើងក៏បើសិនជាបានថាវិការក៏យើងទៅប្រជុំទៅបាទសូមអរគុណជំរាបទៀតគឺតើលោកធ្លាប់បានធ្វើដំណើរទៅកន្លែងផ្សេងទៀតនៅជុំវិញពិភពលោកហ្នឹងដើម្បីផ្ដល់យោបល់ឬក៏ពិគ្រោះយោបល់តើទៅនឹងឬក៏ការគាំទ្រទាំងស្មារតីឬសម្ភារៈតើទៅនឹងការប្រមូលភស្តុតាងស្ដីពីអំពើសហយង់ក្នុងទូទៅធំដែលទេបាទបើសិនជាមានដូចក
hai khom ko ban chuoch chmuoy lok bopachet Desmond Tutu dai ខ្ញុំសួរថាតើអ្វីទៅដែលជាមូលដ្ឋានក្នុងការបង្កើតឲ្យមានគណៈកម្មការស្វែងរកការពិតគាត់ថាយើងត្រូវផ្អែកទៅលើវប្បធម៌និងការចង់បានរបស់ប្រជាជនពេលខ្ញុំសម្លឹងមើលទៅគណៈកម្មការស្វែងរកការពិតទាំង16នៅក្នុងពិភពលោកលើកលែងតែប្រទេសម៉ូរ៉ូកូប្រទេសទាំងអស់សុទ្ធតែជាអ្នកកាន់សាសនាគ្រឹះបាទដូច្នេះការអត់ឱនការលើកលែងរបស់គេខុសអំពីយើងប្រជាជនខ្មែរយើងដែលជាអ្នកកាន់សាសនាពុទ្ធសាសនាចឹងខ្ញុំបានស្រៀនសូត្រខ្ញុំបានគិតខ្ញុំបានពិចារណាថាធ្វើយ៉ាងណាដើម្បីឲ្យមជ្ឈមណ្ឌលដីសាកម្ពុជានេះក្លាយទៅជាកន្លែងមួយដែលមានស្តង់ដារអន្តរជាតិដែលអាចចែករំលែកបទពិសោធន៍ប្រទេសរបស់យើងមិនឲ្យមានការខ្មាស់អៀនពីអតីតកាលដើម្បីយើងបានផ្សះផ្សាឲ្យដើរទៅមុខទាំងអស់គ្នាខ្ញុំបានទៅប្រទេសជាប្រទេសច្រើនលោកចង់ខ្ញុំនិយាយតាមប្រទេសឥឡូវធ្វើវាច្រើនពេកអាចរៀបរាប់បានពីបីប្រទេសទៀតខ្ញុំទៅប្រទេសភូមានៅចិត្តយើងម្ដងខ្ញុំទៅភូមាខ្ញុំចូលចិត្តភូមាខ្ញុំទៅរាល់ឆ្នាំខ្ញុំទៅនៅតែទៅចឹងរាល់ថ្ងៃហ្នឹងនៅភូមាគេឲ្យគេសួរខ្ញុំថារៀបចំឯកសារយ៉ាងម៉េចពួកគេចាប់អារម្មណ៍លើការរៀបចំឯកសារហើយប្រទេសភូមានេះគឺមានដូចយើងដឹងស្រាប់ហើយខ្មែរយើងក៏មានដើមកំណើតមូនដែរអញ្ចឹងពេលដែលខ្ញុំទៅនឹងវាហាក់ដូចជាផ្សារភ្ជាប់ជាមួយភូមិនឹងលឿនជាងប្រទេសថៃនិងប្រទេសផ្សេងផ្សេងទៀតដែលខ្ញុំបានទៅដល់ដោយសារគេគិតថាខ្ញុំជាជនជាតិមន់តែខ្ញុំមិនចេះភាសាភូមិទេអញ្ចឹងខ្ញុំបានជួបភូមិនឹងទាំងនៅក្នុងប្រទេសទាំងនៅតាមជំរំនៅឈៀងម៉ៃព្រោះមានភូមិមួយចំនួននៅតាមជំរំមួយចំនួនទៀតនៅក្នុងប្រទេសខ្ញុំថាដើម្បីខ្ញុំបានបង្ហាញអំពីការរៀបចំឯកសារការចងក្រងទិន្នន័យអីចឹងហោហាយទៅបាទខ្ញុំប្រាប់ជាច្រើនដងហើយក៏យើងគេចាប់អរំអំពីការផ្សព្វផ្សាយក្នុងសន្តិភាពក៏គេបានមកការចល័យរបស់ខ្ញុំជាហោហាយអញ្ចឹងទៅបាទប្រទេសភូមាអញ្ចឹងប្រទេសភូមាមួយខ្ញុំច្រើននិយាយអំពីរឿងឯកសារប្រទេសប្រទេសបារាំងសូមបញ្ជាក់តិចបានទេត្រឡប់ទៅរឿងថវិកាវិញខ្ញុំចង់និយាយកន្លែងនេះតិចបានទេពីរឿងប្រាក់ចំណួយខ្ញុំសូមបញ្ជាក់ថាមានប្រទេសជាច្រើនបានផ្ដល់ថវិកាមកឲ្យយើងលើកលែងតែប្រទេសបារាំងប្រទេសបារាំងគឺជាប្រទេសតែមួយគត់ដែលមិនអើពើដែលមិនបានជួយដល់ដំណើរការនៃការប្រមូលឯកសារនៅមជ្ឈមណ្ឌលសុខាកម្ពុជាទេខ្ញុំសូមបញ្ជាក់នេះបន្តិចបាទបារាំងត្រឡប់មកយើងនិយាយវិញខ្ញុំទៅប្រទេសសាវអាហ្វ្រិកាខ្ញុំទៅខេនយ៉ាបាទប្រទេសខេនយ៉ាអាហ្វ្រិកខ្ញុំទៅយូហ្គាន់ដាខ្ញុំទៅខាំផាឡាបាទទៅខាំផាឡានេះខ្ញុំទៅប្រជុំជាមួយនឹងខាង ICC បាទខាងតុលាការអន្តរជាតិហើយខ្ញុំនៅនិយាយអំពីប្រធានបទសង្គ្រាមតើទៅនឹងសន្តិភាពហើយកាលនោះខ្ញុំចាំច្បាស់ពីព្រោះថានៅក្នុងក្រុមខ្ញុំដឹងបុរសសត្វប្រុសប្រុសនិយាយពីរឿងសន្តិភាពអញ្ចឹងខ្ញុំឡើងនិយាយភ្លាមខ្ញុំ complain ខ្ញុំថាចុះហេតុអីក៏អត់មានស្ត្រីណាម្នាក់នៅក្នុងក្រុមនេះដែលនិយាយអំពីសន្តិភាពពីព្រោះស្ត្រីគឺជាអ្នករងគ្រោះច្រើនជាងគេដូចនៅស្រុកយើងអញ្ចឹងបាទ79ស្ទើរតែ 60% ជាស្ត្រីមេម៉ាយនិងកុមារកំព្រាជាង200000នាក់ហេតុអីក៏ស្ត្រីគ្មានតួនាទីនិយាយអំពីសន្តិភាពនៅក្នុងអង្គវេទិកានេះពេលខ្ញុំលើកឡើងអំពីបញ្ហានេះស្រាប់តែគេឲ្យស្ត្រីម្នាក់ខ្ញុំភ្លេចគាត់មិនដឹងជាជនជាតិអីទេមកអង្គុយនៅពីក្រោយដើម្បីថតរូបដើម្បីឃើញមានស្ត្រីម្នាក់នៅក្នុងជួរនឹងដែរហើយខ្ញុំអ្នកដែលមិនដឹងបើសិនជាមើលនៅក្នុង website គិតថាគាត់ជាវាគ្មិនប៉ុន្តែមិនមែនទេគាត់គ្រាន់តែជាអ្នកអង្គុយឲ្យឃើញថាមានស្ត្រីនៅក្នុងប្រតិបត្តិនេះចុះពេលដែលខ្ញុំទៅប្រជុំប្រទេសផ្សេងផ្សេងហ្នឹងមានរឿងរ៉ាវច្រើនហើយខ្ញុំបានរៀនសូត្រអំពីគេហៅថាតាពិភពលោកគិតយ៉ាងដូចម្ដេចចំពោះប្រជាជាតិមួយចំពោះប្រទេសមួយដែលឆ្លងកាត់ការលំបាកវេទនាហើយដោះស្រាយយ៉ាងម៉េចអញ្ចឹងខ្ញុំគិតថាទោះបីយើងត្រូវការជំនួយពីខាងក្រៅយល់ថានេះជារឿងរបស់សកលភាវូពាណិជ្ជកម្មយ៉ាងណាក៏ដោយទីបំផុតយើងដែលជាអ្នករងគ្រោះដែលជាអ្នករស់រានមានជីវិតត្រូវតែធ្វើដោយខ្លួនឯងគ្មានអ្នកណាគេធ្វើឲ្យយើងទេពួកខ្ញុំឃើញផ្ទាល់នឹងផ្ទៃខ្ញុំទៅប្រទេសកាណាដាខ្ញុំប្រជុំនៅMcGill សាលាច្បាប់ដ៏ល្បីបំផុតមានធ្វើសាសនរកថាដោយលោកសាស្ត្រាចារ្យ Ben Kennan លោកលោក Dalea ដែលតាក់ទងនឹងរឿងការសម្លាប់រង្គាលនៅរវ៉ាន់ដានិងលោកផ្សេងៗទៀតខ្ញុំចាំថាកាលនោះពេលដែលយើងកំពុងតែនិយាយស្រាប់តែមានប៉ុស BBC ផ្សាយអំពីការវាយដំទៅលើព្រះសង្ឃនៅប្រទេសភូមាអញ្ចឹងយើងទាំងអស់គ្នាបង្វែរអារម្មណ៍ទៅមើលទូរទស្សន៍ទាំងអស់គ្នាហើយនាងភៀននិយាយថាអូមានអំពើប្រៃផ្សៃមួយទៀតកើតឡើងហើយយើងត្រូវតែដោះស្រាយបញ្ហានេះក្រោយពេលឲ្យមកជុំទាំងអស់គ្នាទៅផ្ទះទៅហូបកាហ្វេ
hay mình ta khơi sự cam hiệu năng mới cả làng tổ lại sao mà tổ sống ngày ní bản chứng ca được trong tay bật chôm ní trong biên sốt nhưng bàn khơi hay thua giằng ná oi cái ca là bò riêng ní từ tua khó chơi để khôn ai ai kêu để khôn ai bà thì cha thấy xong chơi nhiều mới được ví cả việc đây lục nôn chia yên thử ý xong tốt và cả việc đây lục yên thử ý. Good morning, Mr. President. Good morning, Your Honor. Good morning to everyone in and around the court. My apologies for interrupting this 40-minute answer, which is turning into pretty much nonsense, if I may be so crude to put it that way. I wish to point out to the trial chamber that you have been very generous to the prosecution and given them a whole day to share witnesses of the parties. At the end of this day, in light of the fact that the prosecutor is not controlling the witness and the witness is talking about matters which are not necessarily relevant, that at the end of the day, they should not be complaining that they do not have enough time to accomplish the goals for which we are here today. Now, while this may be a fascinating conversation, outside the courtroom, much of it is irrelevant. And so perhaps Your Honors could direct the prosecutor to ask more focused questions or to interrupt the witness when the witness is just going on blabbering about things that are totally irrelevant to the proceedings. Thank you. ตอบแต่หนึ่งเอาไว้ได้ชี้ประเทศนบัตในสำนักการในสมอคุณบ่าอคุณชราญในโลกมิตรวีอดมุดให้เราดอมมีเมาองนี้เติบในเยี่ยปัญหานี้องค์ยมเรียบานดมลักกอดให้ให้ท่าพิญญาเมียนเปรย์วิลีมุทังไงนี้ดอมมีเมาองเจ๋งตุกเอ้ยดามมาดังรับแบบวินีให้ยื่นบานอานมาดองให้มาดองตีอัมปีกู้ผมน้องในกาสดับสักใครกรรมสักใส่รุมนี่ได้ชีประเทศมาฉะมันโดนไหลกระซ่าดำไปชดได้ดาวในสมนัวตูเตอร์เปียปอนนึงวิธีซ่าในการตะตัวไหลกระซ่าการเรียบจำไอกระซ่าจิการตะล็อกนึงการกบกรองไอกระซ่านึงรูปประเภทไอกระซ่าเฉลี่ยมวยจำนวนเตี้ยได้ใส่เตี้ยเปียปอนเยอะมานุ่มหลักมาลองให้มาลองเตี้ยปัจจัยปัญหาคือในแต่จำนายปีลวิลีได้มันเปียป้อนแต่นังกูบ่มน้องในการสู้ในดาวทั้งไงนี่ปัจจัยนี้เชี่ยการจำนายปีเวลีสมัยกอดอ่องยมเรศนังตั้งแต่กับน็อตเชี่ยเละอย่างตั้งรังปีเวลีโดยสาการปราบปีเวลีมันเมียนประเสริฐเพียบเปียป้อนนังปัญหาได้เต้าสู้ในดาวสมลูกดำนางทะเบียนเขียดจังกับนัดปัญญาสมาระได้เพื่อการตั้งสมนัวเอาเปียป้อนแต่นังกูบ่มน้องในกาดับสักไข่กำสักใส่รุมนี้ได้อังจุมเรียบานจุนดำนังรวยหายกาพิมพ์สมิงหายปรกมิงมนนังดับปัญหาไอ้ดังดาวได้บารมทากไรโลกเมียนกามันเชี่ยฉบะตึบยื่นจีบเทียนอังจุมเรียรุมลึกซาจิตทำไมมาดองตีดดำใบดำร้องตึกดาวในกาเกี่ยวเชิดไปเพี้ยซาดังดาวนี้เอาจอมตตาบ่มน้องได้อ่องยมเรียบานกำหนดอ่องยมเรียชื่อเจ้าทาลูกสัพเรียดำนางสัพเรียชีดยูลชบะไว้ได้อ่องยมเรียบานเลือกนี้ไอ้สมลูกช่างยุสมลูกคลายคลายคลายตอบหนึ่งสมนัวเจาะเละแต่บ่หนอเจียเบียงกาอธิบายเว้ยเหลือแรงใจสมนัวนะได้เมียนบ่มนองเอาลูกเถื่ออธิบายแต่บ่หนอคนลูกเทียนยังสมานญาติต่อสมนัวต่อติดว่าลูกยุยังสมานญาติสู้สมนัวลูกสมนัวย้ำซ้อมบรรจารที่บ่าสมลูกเจียไปเจาะอันปีกาตัดตัวนั่งเกิดอำนาจกาไอกระซ่าในขนมชั่มตัวไอกระซ่าระบบโลกตามีกิจกรรมนักการอย่างเดียวได้จับตั้งไปเดือดตัวดังการกรรมนักการเอกสารนั่งแบบที่ยมตระบาลปรับท่าเอิญยืดยืดยืดจึงยมสมยืดยืดยืดเต็มบ่าที่ยมท่าที่ยมไอสมลอยสมดุลนี้จีปีแวะบันแอร์ก็อัดตีมวยโดยสาธาเปียกขมายเยื้องเวีย
វាសម្បូរបែបបើសិនជាយើងប្រើពាក្យថាប្រមូលឯកសារចងក្រងទៅវាមានន័យ2ដែលថាទី1យើងទៅប្រមូលទី2ទៀតយើងមកធ្វើស្អីអញ្ចឹងលោកប្រធានតែខ្ញុំអាចលោកសហព្រះអញ្ញាតែខ្ញុំអាចឆ្លើយជា2បានដែរឬទេគឺថាទី1យើងពីថាខ្ញុំទៅប្រមូលយ៉ាងម៉េចប្រមូលបានហើយមកធ្វើស្អីពពួរចំណុចនេះសំខាន់ដែលខ្ញុំចង់ដឹងហើយសំអងសំណាការក៏ចង់ដឹងចំណុចនេះសំខាន់ដែរបាទសូមជួយបាទសូមមេត្តាឆ្លើយឲ្យបានខ្លីតិចដោយសារតែពេលវេលាបាទសូមអរគុណបាទទី1គឺយើងដូចជាលោកអនុប្រធានខ្ញុំវណ្ណឋានបើតារាបានប្រាប់រួចហើយគឺយើងធ្វើការសិក្ដីជាលិលាអសរជាសាធារណៈស្នើសុំឲ្យបុគ្គលស្ថាប័ននិងបន្តាប្រទេសផ្សេងៗផ្ញើឯកសារមកយើងហើយនៅចាប់តាំងពីដែលអង្គសន្តិជំនុំជម្រះនេះបានត្រូវបានបង្កើតឡើងគឺយើងបានស្នើថាសូមឲ្យបញ្ជូនមកឲ្យអង្គជំនុំជម្រះនេះដោយផ្ទាល់ដោយសារយើងចង់ឲ្យតុលាការបានទទួលកិច្ចការនេះមុនគេអញ្ចឹងជាទូទៅគឺមានអ្នកខ្លះយកមកឲ្យយើងក្នុងន័យជាប្រវត្តិសាស្ត្រគាត់ថាគាត់មិនចង់ជិះក្បាលរឿងតុលាការទេអញ្ចឹងយកទៅទុកប្រវត្តិសាស្ត្រទុកដើមចំលើសារកម្ពុជាទៅយកទៅធ្វើមិនក៏ទៅធ្វើទៅអ្នកខ្លះទៀតក៏យកមកឲ្យយើងហើយមានលក្ខខណ្ឌផ្សេងៗដូចជាពិសេសគឺជាដូចជាអ្នកថតខ្សែភាពយន្តជាដើមកាលណាគេឲ្យខ្សែភាពយន្តមកឲ្យយើងគេថានេះសម្រាប់តែការសិក្សាស្រាវជ្រាវកំថតបន្តឬក៏យកចម្លងរបស់គេពីព្រោះវាតកតងនឹងការរក្សាសិទ្ធិជាដើមអញ្ចឹងការប្រមូលឯកសារនេះគឺយើងទៅកន្លែងផ្សេងៗបាទទៅកន្លែងផ្សេងៗទៅក្នុងស្រុកខ្មែរយើងទៅក្រៅប្រទេសតាមរយៈមិត្តភ័ក្តិតាមរយៈអ្នកដែលស្គាល់តាមរយៈសម្បត្តិផ្លូវការយើងប្រមូលមកដូចខ្ញុំប្រាប់អញ្ចឹងដូចជាលោកអនុប្រធានខ្ញុំវណ្ណឋានបើតារាបានជម្រាបជូនកាលពីសប្តាហ៍មុនអញ្ចឹងពេលយើងមកដល់ខ្ញុំអានឯកសារហ្នឹងបាទឯកសារនៅម្ចាស់មូលឯកសារនេះគឺមានប្រហែលជា1លានខ្ញុំមិនចាំគ្រប់ទំព័រទេប៉ុន្តែគ្រប់ទំព័រខ្ញុំបានឃើញខ្ញុំបានមើលបាទទាំង1លានអត់មិនអាចចេញផុតពីតុខ្ញុំបានទេខ្ញុំមើលទាំងអស់ខ្ញុំមើលរាល់ថ្ងៃបាទអានឯកសារដូចជាហាពេលព្រឹកអញ្ចឹងបាទខ្ញុំមើលរាល់ថ្ងៃអញ្ចឹងបន្ទាប់មកខ្ញុំបានបកគោលកិច្ចការនេះទៅឲ្យអនុប្រធានរបស់ខ្ញុំគឺលោកវណ្ណឋានពើតារារៀបចំទុកដាក់ដូចជាលោកបានប្រាប់ពីលើកមុនអញ្ចឹងថតចម្លង scan បញ្ចូលក្នុងកុំព្យូទ័រជាដើមបាទអរគុណចិត្តនឹងបញ្ហាការប្រមូលមូលដ្ឋានទិន្នន័យការបង្កើតជាទិន្នន័យនៅក្នុងឯកសារមជ្ឈមណ្ឌលឯកសារកម្ពុជាហ្នឹងតើការប្រមូលទិន្នន័យវិភាគទិន្នន័យហ្នឹងដោយវិធីណាដែរបាទការវិភាគទិន្នន័យដែលមាននៅក្នុង database ខ្ញុំអាចសួរលោកសិនបានទេមុននឹងខ្ញុំឆ្លើយសំណួរនេះអញ្ជើញបាទសូមលោកមានចាំទេថាតើនៅមជ្ឈមណ្ឌលឯកសារកម្ពុជាមានឯកសារប្រមាណប្រភេទសំណួរដែលខ្ញុំសួរលោកគឺចង់ឲ្យលោកបញ្ជាក់អំពីការចងក្រងជា database ដែល9ប្រភេទដែលលោកបានបញ្ជាក់លោកតារាភើបានបញ្ជាក់ការលើកមុនណាបាទតើទិន្នន័យ database មាន4ប្រភេទដែលគាត់បានបញ្ជាក់លើកមុនអញ្ចឹងការដែលចងក្រងជាទិន្នន័យបែបនេះតើលោកចូលរួមយ៉ាងដូចម្ដេចនៅក្នុងប្រព័ន្ធហ្នឹងបាទប៉ុន្តែលោកត្រូវចាំថាឯកសារនៅបញ្ចាំឯកសារមានប្រមាណប្រភេទសិនហើយមានប្រមាណលំដាប់ដូច្នេះគឺថាយើងខ្ញុំនិយាយអំពីការចងក្រងនេះលោកមិនអាចយល់បានទេខ្ញុំឃើញការជជែកគ្នាពីលោកមុនវាព្រោះអត់យល់ច្បាស់ថានៅកន្លែងខ្ញុំឯកសារកម្ពុជានេះមានឯកសារប្រមាណប្រភេទហើយប្រមាណលំដាប់ដល់ពេលអញ្ចឹងក៏ទៅជាបែករឿងជជែកគ្នាអំពីរឿងវាតម្លៃរឿងអីវែងឆ្ងាយតែពិតមិនយល់ទេអញ្ចឹងខ្ញុំសូមឲ្យលោកចង់ចាំវិញថាតើលោកមានចាំបានទេកាលពីអនុប្រធានខ្ញុំប្រាប់លោកថានៅមជ្ឈមណ្ឌលឯកសារកម្ពុជាមានឯកសារប្រមាណប្រភេទសាស្ត្រីមិនអាចតាំងសំណួរមកត្រឡប់មកអ្នកដែលមានភារកិច្ចសួរលោកបានទេបើសិនបើសំណួរឯណាដែលលោកអាចឆ្លើយបានលោកឆ្លើយហើយបើលោកឆ្លើយមិនបានដោយសារមូលហេតុការងារនោះគឺមិនយល់ដោយសារសួរសំណួរហ្នឹងគឺមកពីអ្នកម្នាក់ដែលតាំងសំណួរមិនយល់អំពីរចនាសម្ព័ន្ធនៃការប្រព្រឹត្តទៅរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាឬក៏ការសួរហ្នឹងអត់មានលំដាប់លំដោយលេខរៀងដើម្បីឈានដល់ការសួរសំណួរចុងក្រោយដែលសួរសំណួរចុងក្រោយបច្ច្រាសមកវិញដោយមិនដឹងអពីមូលហេតុនៃដើមរឿងនៅដូច្នេះលោកអាចឆ្លើយថាមិនឆ្លើយទេដោយថាមិនអាចឆ្លើយតបនឹងសំណួររបៀបនេះបានទេប៉ុន្តែលោកមិនអាចសួរសំណួរទៅអ្នកដែលតាំងសំណួរលោកវិញបានទេនេះជាក្នុងនាមលោកជាស័ក្តិសិទ្ធិចំពោះមុខអង្គជំរះស
Sơm bằng con lục bất thiến chúng phục ca này nóm đi. Sơm chênh lục gần nào quá. Yes, Mr. President, and Your Honors, I would most appreciate it if the witness is directed to answer the questions as they are posed without referencing what his deputy told us last week. If he's here to clean up his deputy's remarks or to clarify them, there'll be ample opportunity. But right now, I think it is best to get his information, what he knows, what he does, as opposed to trying to remind us what his deputy said and try to cure that testimony or to amplify on that testimony. Some look like some no abandoning the young man to be a pretty high, be Panyaha. បញ្ហាផ្សេងទៀតពាក្យគីក៏បីជិះវៀងផងដែរដោយប្រើពេលវេលាក្នុងការសួរដេញដោលសាក់សីក្នុងនាមជាតំណាងឲ្យមជ្ឈមណ្ឌលឯកសារកម្ពុជាជាស្ថាប័នឯករាជ្យមួយគឺយើងបានសួរអនុប្រធានរដ្ឋហើយក្នុងនាមតំណាងស្ថាប័នដូចគ្នាហើយបញ្ហាមានច្រើនដូច្នេះគឺអាចលេខត្រិះរិះពិចារណារកសំណួរណាដែលមិនជ្រាំដែល ដែលបានតាំងសំណួររិះហើយចំពោះលោកអនុប្រធានដែលបានផ្ដល់ទៅໄຂកម្មកាលពីដើមសប្ដាហ៍មុនខ្ញុំឆ្លើយបាទអញ្ចឹងខ្ញុំឆ្លើយតែម្ដងហើយបើសិនជាមានការមិនច្បាស់លាស់ខ្ញុំអាចឆ្លើយតទៀតឬអាចសួរសំណួរតមកទៀតបាទនៅពេលដែលយើងបានឯកសារហើយគឺយើងមានក្រុមមួយគេហៅថា worksheet បាទគេមានកណ្ដាស់មួយសម្រាប់ឲ្យបុគ្គលិកយើងនឹងអានឯកសារហើយ បញ្ចូលទៅនៅក្នុងกระดาษមួយនេះក៏ដែរគេហៅថា worksheet ហ្នឹងគឺជាกระดาษកិច្ចការហ្នឹងមុននឹងបញ្ចូលទៅក្នុងកុំព្យូទ័រហើយกระดาษទាំងអស់នេះក៏បានយើងរក្សាទុកជាឯកសារមួយសម្រាប់ផ្ទៀងផ្ទាត់ដែរតាមខ្ញុំចាំគឺមាន 12 ជំហានមុននឹងចេញមុននឹងយើងដាក់ទៅនៅក្នុងកុំព្យូទ័រមានការបញ្ចូលមានការត្រួតពិនិត្យមានការបកប្រែមានការធ្វើសង្ខេប សាច់រឿងមានការគូផ្គងគ្នាទៅនឹងឯកសារដែលយើងបានមើលពីឯកសារដែលធ្វើទៅបានអញ្ចឹងនៅក្នុងនេះខ្ញុំមិនមែនជាអ្នកបញ្ចូលទៅនៅនេះទេប៉ុន្តែខ្ញុំដឹងអំពីប្រព័ន្ធនេះនៃការរៀបចំនៅកន្លែងរបស់ខ្ញុំបាទសូមអរគុណសំណួរធំរបស់ខ្ញុំចុងក្រោយគឺតើតើនៅបរិស័ទរបស់លោកក្នុងការធ្វើការងារជាមួយនឹងឯកសាររបស់កម្ពុជាប្រជាធិបតេយ្យ សំណួរធំនេះគឺខ្ញុំមានសំណួរទុយៗមួយចំនួនហើយជាសំណួរដែលចុងក្រោយរបស់ខ្ញុំបាទសូមលោកតាឆ្លើយបញ្ជាក់បើសិនជាលោកអាចឆ្លើយបានតើលោកបានចូលរួមដោយផ្ទាល់ខ្លួននឹងដោយត្រង់ដែលទៅនឹងការឯកសារទាំងឡាយដែលលោកបានប្រមូលចុងក្រោយនៅក្នុង Discam កន្លងមកនេះតើលោកបានចូលរួមដោយផ្ទាល់ទាំងអស់ឬក៏ខ្លះឬក៏យ៉ាងម៉េច ប្រមូលឯកសារនេះគឺធ្វើឡើងទាំងអស់គ្នាមិនមែនខ្ញុំតែម្នាក់ទេបាទបុគ្គលិកផ្សេងៗទៀតពេលដែលគេចុះទៅវាពាក្យសម្ញថាចុះទៅខេត្តបាទពេលចុះទៅខេត្តអញ្ចឹងគេណាបានជារូបថតក្តីបានជាឯកសារផ្សេងៗក្តីក៏បុគ្គលិកខ្ញុំក៏ជាអ្នកប្រមូលដែរប៉ុន្តែគ្រាន់ថាពេលដែលយកមកខ្ញុំត្រូវបានគេប្រាប់ថាបានឯកសារខ្លះហើយខ្ញុំអានឯកសារទាំងអស់នោះអញ្ចឹងនៅកន្លែងយើងគឺសឹងសុទ្ធតែទាំងអស់គ្នាបុំែប្រមូ
ទៅខ្ញុំហើយនឹងនៅប្រទេសស៊ុយអែតខ្ញុំមានបុគ្គលិកខ្ញុំម្នាក់បានជួយដែរគឺកញ្ញាសានកលយ៉ានបាទសប្តាហ៍ថ្ងៃនេះធ្វើការនៅតុលាការយើងដែរបាទនៅប្រទេសស៊ុយអែតគឺបានសានកលយ៉ានជួយប្រមូលឯកសារខ្ញុំដែរព្រោះកាលនោះកលយ៉ានរៀននៅប្រទេសស៊ុយអែតបាទហើយប្រទេសផ្សេងទៀតដូចជានៅប្រទេសជប៉ុនប្រទេសអាមេរិកជាទូទៅខ្ញុំខ្លួនឯងតែម្ដងមួយទៀតយើងអាចថាអញ្ចឹងក៏បានដោយសារថាជាទូទៅខ្ញុំមានបុគ្គលិករៀនសូត្រនៅប្រទេសជាច្រើនហើយកាលណាខ្ញុំទៅកាន់ប្រទេសនោះគឺខ្ញុំតែងតាក់ទងទៅបុគ្គលិករបស់ខ្ញុំឲ្យជួយរៀបចំកាលវិភាគពេលវេលាផ្សេងៗហើយខ្ញុំគិតថាគេក៏មានចំណាយចូលរួមក្នុងការប្រមូលឯកសារនេះដែរទោះបីមិនផ្ទាល់កាន់ដោយផ្ទាល់ដៃដឹកយកមកស្រុកខ្មែរយ៉ាងណាក៏ដោយបាទបាទអរគុណគ្រប់ឯកសារដែលលោកបានប្រមូលទាំងក្នុងប្រទេសនិងក្រៅប្រទេស
ទៅលោកបានសិក្សាឯកសារលំអិតទាំងអស់គ្រប់ទំព័រគ្រប់រូបភាពទាំងអស់គ្រប់តន្ត្រីទាំងអស់ឬយ៉ាងម៉េចបាទទាំងអស់របស់ឆ្លើយលោកពាក្យថាដូចជាយ៉ាប់ឆ្លើយបន្តិចបន្តែខ្ញុំមើលចាំមើលច្រើនខ្ញុំអានហើយជាទូទៅខ្ញុំអានពីបេដងខ្ញុំមិនអានតែម្ដងខ្ញុំឈប់ទេអានឯកសារបើខ្ញុំជម្រាបលោកអញ្ចឹងដូចជាយើងសន្ទុះលោកប្រធានខ្ញុំច្រើនតែនិយាយប្រៀបធៀបបន្តិចបើអានឯកសារដូចជាយើង រូបបាយមកក្របសម័យពុតយកមកហូបអញ្ចឹងផ្អែមហ្មងណារសជាតិគឺថាយើងមានទឹកចិត្តអញ្ចឹងគ្រប់ឯកសារខ្ញុំមើលទាំងអស់ឲ្យតែមានខ្ញុំមើលហ្មងគ្រប់ទាំងឯកសារមិនថាជាឯកសារកដាស់មិនថាឯកសារជាវត្ថុតាងមិនថាឯកសារជាបទសម្ភារមិនថាឯកសារជារូបថតយើងចុចចិត្តរូបថតជាងគេបាទខ្ញុំចង់តែមើលរូបថតដដែលមិនចេះធន់ទ្រាន់ហើយនឹងឯកសារខ្ញុំមើលកុនខ្សែខ្ញុំស្ទើរតែទាំងអស់ មិនតែឲ្យថាខ្ញុំចាំគ្រប់ទំព័រហ្នឹងខ្ញុំគិតថាមិនអាចមានការចង់ចាំដល់ថ្នាក់នោះទេបាទអរគុណតើឯកសារដែលលោកបានអានបានពិនិត្យហ្នឹងក្រោយលោកអានពិនិត្យហើយលោកបានពិភាក្សាជាមួយនឹងអ្នកជំនាញ expert ជាតិខ្មែរឬក៏បរទេសដែរទេអឺជាទូទៅពេលអានហើយយើងបញ្ចូលទៅក្នុងទិន្នន័យបាទជួចចូលទៅក្នុងទិន្នន័យបាទ process របស់យើងគឺពេលយើងអានហើយយើងទៅ photocopy យើងបញ្ចូលក្នុងកាតាឡុក ការពិភាក្សាគឺវាតទៅនឹងការស្រាវជ្រាវស្វែងយល់ចង់ដឹងអំពីរឿងរ៉ាវទាំងអស់នេះដើម្បីធ្វើយ៉ាងណាកុំឲ្យអំពើនេះវាកើតឡើងម្ដងទៀតអញ្ចឹងវានៅក្នុងដំណាក់កាលមួយទៀតចំពោះខ្ញុំអានឯកសារហើយគឺត្រូវសម្រេចថាឯកសារណាមួយចូលទៅក្នុង bibliography ឬក៏ photography ឬក៏geography ហើយបញ្ចូលទៅចំពោះការពិភាក្សាគឺជារឿងក្រោយដែលទិន្នន័យបានបញ្ចូលទេជាការសិក្សាស្រាវជ្រាវបាទអរគុណ តើលោកអាចបញ្ជាក់បានច្បាស់ថាលោកអាចសន្និដ្ឋានបានច្បាស់តើទៅនឹងបញ្ហាចំណុចដឹងរបស់លោកតើទៅនឹងចំណុចដឹងតខ្លួនពាក់ព័ន្ធនឹងកំណត់ត្រានានារបស់កម្ពុជាប្រជាធិបតេយ្យសារទូតលេខកំណត់ហេតុអង្គប្រជុំបទបញ្ជាចម្លើយសារភាពរបស់អ្នកទោសលក្ខណៈតើលោកអាចបញ្ជាក់បានថាលោកមានចំណុចដឹងជ្រៅជ្រះការយល់ដឹងជ្រៅជ្រះតើទៅនឹងបញ្ហាទាំងអស់នេះដែរឬទេបាទ មកកត់ខ្ញុំធ្វើកិច្ចការនេះ20ឆ្នាំបើសិនជារាប់តាំងពីខ្ញុំចាប់ផ្ដើមចាប់អារម្មណ៍តាំងពីឆ្នាំ80 70អញ្ចឹងខ្ញុំអានឯកសារនេះទោះបីខ្ញុំទៅធ្វើការទោះបីខ្ញុំទៅរៀនកន្លែងណាក៏ខ្ញុំនៅតែចាប់អារម្មណ៍ទៅលើបញ្ហានេះហើយអញ្ចឹង20ឆ្នាំនេះគឺវាបានបង្រៀនផ្នែកខ្ញុំបាទបង្រៀនខួរក្បាលខ្ញុំឲ្យយល់ឲ្យឃើញឲ្យដឹងប៉ុន្តែមិនមែនជាលក្ខណៈជាអ្នកសិក្សាស្រាវជ្រាវជាន់ខ
ខ្ញុំដឹងអំពីតច្ចរិតនឹងការគោរពរបស់ខ្មែរយើងអញ្ចឹងវាជាការងាយសម្រាប់ខ្ញុំក្នុងការអានឯកសារទាំងអស់នេះហើយឯកសារទាំងអស់នេះភាគច្រើនជាភាសាខ្មែរទោះបីជាភាសាអង់គ្លេសខ្ញុំក៏អាចមានលទ្ធភាពអានបានដែរអញ្ចឹងរយៈពេល20ឆ្នាំនេះខ្ញុំអាចដឹងបានថាតើឯកសារមួយនេះជាឯកសារអ្វីហើយមួយទៀតមិនមែនជាការពិបាកទេលោកឯកសារខ្មែរក្រហមនិងឯកសារមិនមែនជារបបខ្មែរក្រហមសំទោសខ្ញុំសូមអនុញ្ញាតប្រើពាក្យខ្មែរក្រហមព្រោះជាពាក្យទូទៅដែលយើងប្រើស្រុកយើងគឺដូចភ្លាមដឹងភ្លាមបើសិនជាលោកចាក់ចម្រៀងខ្មែរក្រហមបបអ្នកស្រុកដឹងភ្លាមព្រោះវាជាភាសាខ្មែរមែនមិនតែវាមានលក្ខណៈមួយខុសពីភាសាដែលយើងប្រើរាល់ថ្ងៃមិនពិបាកថាតើតើរៀនបានបណ្ឌិតបានអាចយល់បានទេបាទអ្នកស្រុកក៏គាត់យល់បានដែរបាទអរគុណតើលោកអាចសន្តានឬក៏អាចលោកអាចគិតថាខ្លួនលោកអាចខ្លះជាអ្នកជំនាញខាងកំណត់ត្រាកម្ពុជាប្រជាធិបតេយ្យបានដែរទេក៏មិនអាចឆ្លើយនឹងសំណួរនេះទេសំណួរភាគីពាក់ព័ន្ធនឹងស័ក្តិសិទ្ធិមិនអាចឲ្យទទួលលទ្ធផលស័ក្តិសិទ្ធិឆ្លើយជាការសន្តាននិងការយល់ដឹងផ្ទាល់ខ្លួននោះបានទេបញ្ហានេះអង្គជំរះដូចជារំលឹកនិងពន្យល់ជូនដល់ភាគីច្រើនលើកច្រើនថាហើយអរគុណលោកប្រធានខ្ញុំសូមសួរពីសំណួរចុងក្រោយបាទលោកឆាងយុខ្ញុំសូមសួរសំណួរពីសំណួរចុងក្រោយបាទចំពោះឯកសារដែលលោកបានទទួលនឹងមានឯកសារខ្លះមានប្រភពដើមឬក៏លោកថតចម្លងពីគេមកតើលោកអាចយល់យ៉ាងម៉េចចំពោះពាក់ព័ន្ធបញ្ហាឯកសារដែលមានគ្មានច្បាប់ដើមឬក៏មានច្បាប់ដើមទាំងស្រុងឬក៏ច្បាប់ដើមនឹងមាននៅទីកន្លែងណាពាក់ព័ន្ធនឹងការលំបាកនៃការរកឯកសារច្បាប់ដើមនោះតើលោកយល់ឃើញយ៉ាងម៉េចដែរពាក់ព័ន្ធបញ្ហានោះលទ្ធភាពនៃការវិតម្លៃទៅលើឯកសារនោះបាទឯកសារទាំង5ប្រភេទរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាចែកចេញជា2លំដាប់
hay ani kư chi avai da lok anu prathean khnyom mon ban chomriep chuon ba ancheang nou knong lomdap ti 1 ni kư jeung thvoe ka tae te lue aeksa daem aeksa daem ban nei tha chi aeksa ba aeksa daem tae mdong pantae chompu aeksa na dael pum mien vatmien nei knong kampuchea pantu bai chi aeksa chomlong ko jeung chat tok chi aeksa daem dae ខ្ញុំ សូម ជូន លើក ឧទា ហរណ៍ មួយ ហាក់ ដូច ជា ឆ្លើយ ទៅ នឹង សំណួរ កាល ពី សប្តាហ៍ មុន ទៅ ចុះ ដូច ជា សភៅ ខ្មៅ បាទ សភៅ ខ្មៅ នេះ តាម ពិត ទៅ សភៅ ខ្មៅ នេះ ដែល លោក សុក អរុន បាន លើក ឡើង នេះ គឺ ជា បក ប្រែ ជា ភាសា អង់គ្លេស ទេ បាទ ឯកសារ នេះ គឺ បក ប្រែ នៅ ក្នុង ឆ្នាំ 78 ផ្សព្វផ្សាយ នៅ ទី ក្រុង ញូវ យ៉ក សហរដ្ឋ អាមេរិក ឯកសារ ដើម របស់ វា គឺ ជា ភាសា បារាំង ដែល មាន ចំណង ជើង ថា Livre Noir ហើយ ឯកសារ នេះ គឺ មាន នៅ ជាមួយ នឹង លោក Gunnar Boström ដែល គឺ ជា សកម្ម ជន ម្នាក់ ដែល គ្រប់គ្រង របប កម្ពុជា ប្រជា ធិបតេយ្យ ឬ លោក ក៏ អាច រក បាន នៅ សកល វិទ្យាល័យ Lund នៅ ប្រទេស Suede ឬ ក៏ លោក អាច តាក់ទង ទៅ នឹង អ្នក ស្រី Laura Summer ដែល សប្តាហ៍ ថ្ងៃ នេះ គឺ ជា សាស្ត្រាចារ្យ នៅ សកល វិទ្យាល័យ Hull អញ្ចឹង នៅ ពេល ដែល យើង ដឹង ថា ឯកសារ ទាំង អស់ នេះ ដែល មិន យើង មិន អាច យក មក បាន ព្រោះ វា ជា កម្ម សិទ្ធិ របស់ មន្ទីរ យើង ចាត់ ទុក ថា ឯកសារ ថតចម្លង នេះ គឺ ជា ឯកសារ ដើម ដោយ នៅ ក្នុង លើ ឯកសារ ដើម នេះ គឺ យើង ចោះ លេខ ពណ៌ យើង គឺ អាច ឃើញ ហើយ នៅ ក្នុង ឯកសារ ដើម មាន លេខ ពណ៌ ក្រហម ជួន កាល ពេល ខ្លះ ពណ៌ ខៀវ ប៉ុន្តែ ជា ទឹក បិច ដើម ដើម្បី សម្គាល់ ថា ឯកសារ មួយ នេះ នៅ ក្នុង ប្រទេស យើង អត់ មាន ឯកសារ ដើម ទេ អញ្ចឹង គឺ យើង ត្រូវ មាន ការ ប្រុង ប្រយ័ត្ន ខ្លាច បាត់ ខ្លាច បង អញ្ចឹង យើង បាន copy ជា ច្រើន សំណៅ ដើម្បី ធ្វើ ការ សិក្សា ស្រាវ ជ្រាវ អញ្ចឹង ចំពោះ ឯកសារ នេះ គឺ យើង ដឹង ច្បាស់ ណាស់ ថា បើសិន ជា រក មិន ឃើញ ឯកសារ ដើម យ៉ាង ហោច ណាស់ ក៏ យើង បាន ទៅ ដល់ មនុស្ស ដែល បាន ឲ្យ យើង ដែល បាន ឃើញ ឯកសារ ដំបូង ដែរ ខ្ញុំ សូម មាន ឯកសារ មួយ ចំនួន គឺ យើង តាម ទៅ រក រហូត ដោយ សារ ថា មាន ការ សំណើ សុំ គឺ យើង បាន តាម ទៅ រក រហូត ប៉ុន្តែ ឯកសារ ដើម វា បាត់ បង់ ទៅ ហើយ ប៉ុន្តែ បើសិន ជា លើក ប្រឌិត ទៅ មើល ខ្លឹមសារ វិញ មិន គួរ មាន ជា ការ សង្ស័យ ទេ ដោយ សារ ឯកសារ នេះ វា ប្រហាក់ ប្រហែល ទៅ នឹង ឯកសារ ផ្សេង ទៀត ទាំង ខ្លឹមសារ ទាំង ពាក្យ ពេចន៍ ទាំង កាល បរិច្ឆេទ និង ឈ្មោះ មនុស្ស នៅ ក្នុង ឯកសារ ដែរ អញ្ចឹង វា អាស្រ័យ ទៅ លើ លោក ចៅ ក្រម ធ្វើ ការ សម្រេច ថា តើ គួរ ចាត់ ទុក ទៅ ក្នុង ប្រភេទ ណា តែ ចំពោះ យើង ឯកសារ photocopy ទាំង អស់ នេះ ថត ចម្លង ទាំង អស់ នេះ ដោយ សារ គ្មាន វត្តមាន ឯកសារ ដើម យើង ចាត់ ទុក ថា វា ជា ឯកសារ ដើម នៅ ក្នុង ស្រុក យើង លោក ស្រាប់ មិន តាន់ បាទ អរគុណ សូម អនុញ្ញាត សួរ សំណួរ ចុង ក្រោយ តើ ឯកសារ មួយ ដែល មិន មែន ជា ឯកសារ ខ្លៃ មឡំ លោក អាច វិនិច្ឆ័យ លោក អាច សន្និដ្ឋាន បាន តាម វិធី សាស្ត្រ បែប ណា ដើម្បី ឲ្យ ដឹង ថា ឯកសារ មួយ មិន មែន ជា ឯកសារ ខ្លៃ មឡំ ទេ តើ មាន វិធី សាស្ត្រ បែប ណា ដើម្បី សន្និដ្ឋាន បែប ដូច នេះ សូម លោក ជួយ បញ្ជាក់ បាទ សូម អរគុណ ទី 1 ពេល ដែល លោក ដូច ចង់ សួរ របៀប បញ្ជាក់ តិច លោក ចង់ សួរ ថា តើ ធ្វើ យ៉ាង ម៉េច ឲ្យ ដឹង ថា ជា ឯកសារ ដើម ត្រូវ ទេ ចង់ ដឹង ថា តើ លោក មាន វិធី បែប ណា ដើម្បី សន្និដ្ឋាន ថា ឯកសារ មួយ មិន មែន ជា ឯកសារ ខ្លៃ មឡំ ទេ មាន ន័យ ថា ជា ឯកសារ ត្រឹម ត្រូវ ត្រឹម ត្រូវ បាទ អរគុណ បាទ ទី 1 ពេល ដែល យើង កាន់ ឯកសារ មួយ មនុស្ស យើង សំដៅ បំផុត ទៅ លើ ពណ៌ អញ្ចឹង ទី 1 យើង ចាប់ ទៅ លើ ពណ៌ ឯង ពណ៌ ឯកសារ អញ្ចឹង យើង អាច ដឹង ឲ្យ ថា ពណ៌ ឯកសារ នេះ វា ពណ៌ slide ឬក៏ ពណ៌ ចាស់ ឬ ពណ៌ យើង ដឹង ភ្លាម ព្រោះ ផ្នែក មនុស្ស ដាក់ ទៅ លើ ពណ៌ បាទ ដូច ជា វិចិត្រករ ម្នាក់ ឈ្មោះ អាសាសាក់ គាត់ បាន និយាយ ថា បើសិន ជា គ្មាន ពណ៌ មនុស្ស នឹង ស្លាប់ អញ្ចឹង ដំបូង យើង មើល ពណ៌ ឯកសារ យើង ដឹង ភ្លាម ថា ឯកសារ ចាស់ ឬ ក៏ ឯកសារ នោះ វា ថ្មី យើង ដឹង ណា ទី 2 ទៀត លោក អាច មើល ទៅ នឹង កាល បរិច្ឆេទ នៅ ក្នុង ទី 3 អ្នក និពន្ធ ព្រោះ ជា ទូទៅ ឯកសារ ខ្លះ មាន អ្នក និពន្ធ ឯកសារ ខ្លះ អត់ មាន អ្នក និពន្ធ ទេ ទី 4 លោក អាច មើល ទៅ លើ ខ្លឹមសារ សាច់ រឿង បាទ ឯកសារ របស់ កម្ពុជា ប្រជា ធិបតេយ្យ តៃ មិន អាច និយាយ ពី រឿង សវត្ថ ឬ ក៏ អ្នក ចម្រៀង សម័យ ឥឡូវ មិន អាច មាន ទេ បាទ អញ្ចឹង យើង អាច ដឹង ថា នេះ មិន ជា ឯកសារ របស់ សម័យ ឥឡូវ ទេ អញ្ចឹង យើង អាច មើល ខ្លឹមសារ ហើយ ដូច ខ្ញុំ ជម្រាប លោក អញ្ចឹង បាទ ភាសា នៅ ក្នុង របប កម្ពុជា ប្រជា ធិបតេយ្យ តៃ ទោះ បី ជា ភាសា ខ្មែរ មែន តែ មាន លក្ខណៈ មួយ ខុស ពី ឯក ដែល យើង ប្រើ រាល់ ថ្ងៃ អញ្ចឹង យើង អាច វិនិច្ឆ័យ បាន ហើយ ពេល អាន ឯកសារ នេះ ទៀត សោត មិន មែន អាន ខ្ញុំ ម្នាក់ ឯង ទេ បុគ្គលិក ទាំង អស់ អាន អ្នក ផ្សេង ផ្សេង ទៀត គេ អាន ដែរ ហើយ ឯកសារ នេះ គឺ ថា ត្រូវ បាន យក ទៅ ប្រើ ប្រាស់ ដោយ មនុស្ស ជា ច្រើន អ្នក ទៀត អញ្ចឹង យើង មាន មនុស្ស ច្រើន ដែល បាន ជួយ ធ្វើ ការ អះអាង ឬ សម្អាង ថា នេះ ពិត ជា ឯកសារ មក ពី របប កម្ពុជា ប្រជា ធិបតេយ្យ មែន សូម អរគុណ លោក ខាង យុវ ដែល បាន ឆ្លើយ សំណួរ របស់ ខ្ញុំ យ៉ាង ក្បោះ ក្បាយ
សូមអរគុណលោកប្រធានដែលបានអនុញ្ញាតខ្ញុំបានសួរសំណួរបាទសូមអរគុណហើយខ្ញុំសូមបញ្ចប់ការសួរបងខ្ញុំត្រឹមនេះហើយសូមបន្តទៅលោកថារិកដែលជាសហការីរបស់ខ្ញុំហើយសួរសំណួរបន្តទៀតបាទសូមអរគុណបាទអរគុណសព្រញ្ញាអរគុណសាក់សីដែលសារពេលវេលាសមល្មមនឹងជួបសម្រាប់ហើយដែរអង្គជំរះប្រកាសសម្រាប់ 20 ក្បាស 15 នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្មនាការហើយប្រកបទៅមន្ត្រីរដ្ឋបាលតុលាការសូមសរុបរួលផ្ដល់នៅកន្លែងសម្រាប់សំរុំសម្រាប់សាក់សីសម្រាប់ហើយនឹងសូមអញ្ជើញគាត់ចូលមកកាន់បន្ទប់សម្មនាការវិញឲ្យបានមុនអង្គជំរះចូលមកកាន់អាសនៈសូមអញ្ជើញមេធាវី សូមគោរពលោកប្រធានដោយសារមូលហេតុសុខភាពជាពិសេសបញ្ហាជីវិតចិត្តលោកអៀងសេរីស្នើសុំលះបង់សិទ្ធិចូលរួមក្នុងសវនាការដោយផ្ទាល់នៅក្នុងបន្ទប់នេះតែសូមតាមដានសវនាការនៅបន្ទប់រងចាំខាងក្រោមសម្រាប់រយៈពេលថ្ងៃនេះតាំងមួយអាស្រ័យនេះសូមលោកប្រធានមេត្តាអនុញ្ញាតសូមអរគុណអង្គជំនះអនុញ្ញាតតាមសំណើសុំរបស់លោកអៀងសេរីដែលបានស្នើសុំតាមរយៈមេធាវីការពារក្តីរបស់ខ្លួន សូមលះបងសិទ្ធក្នុងការចូលរួមតាមដានកិច្ចដំណើរការសម្មនាការដែលផ្ទាល់នៅក្នុងបន្ទប់សម្មនាការនេះដោយដកខ្លួនថយទៅតាមដានកិច្ចដំណើរការសម្មនាការពីចម្ងាយតាមរយៈប្រព័ន្ធសោទស្សន៍នៅបន្ទប់ខាងក្រោមនៃបន្ទប់សម្មនាការនេះហើយតែអង្គជំរះត្រូវឲ្យមេធាវីការពារក្តីប្រគល់មកឲ្យជំរះភ្លាមនៅលិខិតលះបងសិទ្ធ របស់លោកអៀងសេរីសម្រាប់ថ្ងៃនេះហើយបង្កប់ឲ្យផ្នែកខាងសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍រូបភាពនិងសំឡេងទៅបន្ទប់ខាងក្រោមដែលសម្រាប់លោកអៀងសេរីបន្តការតាមដានកិច្ចដំណើរការសម្មនាការពីចម្ងាយក្នុងកំឡុងពេលធ្វើសម្មនាការហើយ អនុរដ្ឋមន្ត្រីឃុំឃាំងឲ្យនាំលោកអៀងសេរីត្រឡប់ទៅកាន់បន្ទប់ខាងក្រោមដើម្បីគាត់ទៅតាមដានកិច្ចដំណើរការសម្មនាការពីចម្ងាយចុះហើយអង្គជំរះសម្រាប់សូមជួយសម្រាប់ចុះ